គោលគំនិតដែលសំខាន់បំផុតនៅក្នុងការប្រកួតប្រជែងគ្នានេះគឺដើម្បីពង្រីកគំនិតនិងពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំអញ្ចឹងហើយកុំឲ្យថាលោកគ្រូឃឹមសុខេងការពារឈ្នះថាលោកគ្រូឃឹមសុខេងត្រូវហើយស្រាប់តែថាលោកគ្រូកុំអឿននឹងការពារមិនឈ្នះថាគំនិតនឹងខុសគឺមិនមែនទេគ្រាន់តែជាកម្មវិធី debate តែប៉ុណ្ណោះហើយគណៈកម្មការយើងក៏បានចង់ឲ្យមានសំណូមពរថាសូមឲ្យយកគំនិតទាំងអស់នេះសម្រាប់ធ្វើជាគតិបណ្ឌិតនិងធ្វើការសម្រេចចិត្តជ្រើសដោយខ្លួនឯងកុំឲ្យកាប់មុខថាស្របដឹងតែស្របបដិសេធដឹងតែបដិសេធយើងត្រូវចេះទៅមើលទៅតាមស្ថានភាពនិងពេលវេលាឬក៏ការសម្រេចចិត្តរបស់បុគ្គលម្នាក់ម្នាក់អញ្ចឹងទេដើម្បីកុំឲ្យខាតពេលសូមឲ្យបេក្ខជនទាំងពីរត្រៀមមានន័យថាទី1យើង debate បន្ទាប់មកចាំយើងគិតពីរឿងដោះស្រាយបញ្ហាហើយដូចគ្នាដែរពេល debate គឺត្រូវតែមានចំហឲ្យច្បាស់បើស្របឲ្យវា 100% ស្របបើបដិសេធឲ្យ 100% បដិសេធចាំដោះក្រុមឈប់ពីប្រកួតអានឹងមិន 100% របស់គូអាស្រ័យលើបេក្ខជនបេក្ខនារីទៅចោះពីពេលនេះយើងជាអ្នកឡើងមកការពារអ្នក defender ទៅលើគោលគំនិតនឹងដើម្បីកុំឲ្យខាតពេលសូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារលើប្រធានបទអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សមានមហិច្ឆតាខ្ពស់បំផុតរយៈពេល5នាទីសូមអញ្ជើញជាជាបឋមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះធរណរៈគ្រប់ព្រះអង្គសូមគោរពគណៈកម្មការទាំង7រូបជាទីគោរពនិងសូមគោរពអង្គវេទិកាទាំងមូលតាមពិតមកដល់ពេលនេះខ្ញុំមានសេចក្តីរំភើបខ្លាំងណាស់ខ្ញុំប៉ងតាំងពីព្រឹកមកថាបើសិនជាលោកគ្រូឃឹមសុខេងឈ្នះខ្ញុំជាដៃគូប្រកួតជាមួយគាត់ហើយចាអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំប្រកួតនៅក្នុងជាជើងឯកកម្ពុជាដើម្បីការពារខ្សែក្រវ៉ាត់ឆ្នាំ2017ពេលនេះខ្ញុំមិនមែនប្រកួតដើម្បីខ្លួនខ្ញុំតទៅទៀតទេខ្ញុំប្រកួតដើម្បីស្ត្រីកម្ពុជាចាសូមទះដៃអបអរសាទរមួយអញ្ចឹងចំពោះប្រធានបទតកតងទៅនឹងអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតសម្រាប់ខ្ញុំសូមធ្វើការគាំទ្រទាំងស្រុងហេតុអីបានជាខ្ញុំធ្វើការគាំទ្រទៅលើប្រធានបទនេះយើងឃើញហើយថាពាក្យថាអស្ចារ្យគឺមានន័យថាគឺជាចំណងខ្លាំងណាស់ដែលអ្នកដឹកនាំនឹងគាត់ត្រូវតែធ្វើឲ្យបានដើម្បីសម្រេចនៅគោលដៅដែលគាត់ចង់បានបើយើងក៏លើកមើលទៅលើអ្នកដឹកនាំនៅក្នុងស្ថាប័នក្រុមហ៊ុនគឺគាត់ជាមនុស្សម្នាក់ដែលមានមហិច្ឆតាចង់ធ្វើឲ្យក្រុមហ៊ុនរបស់គាត់នឹងដើរទៅដល់គោលដៅរួមមួយដើម្បីសម្រេចធ្វើឲ្យបុគ្គលិកទាំងអស់នៅក្នុងក្រុមហ៊ុនទទួលបាននូវផលប្រយោជន៍ហើយសង្គមរបស់គាត់ក៏ទទួលបាននូវផលប្រយោជន៍ខ្ពស់ដែរនេះបើយើងនិយាយត្រឹមតែជាអ្នកដឹកនាំនៅក្នុងស្ថាប័នឬក៏ក្រុមហ៊ុនប៉ុន្តែបើយើងនិយាយអំពីអ្នកដឹកនាំប្រទេសវិញបើសិនជាអ្នកដឹកនាំរបស់ប្រទេសនីមួយៗគ្មានមហិច្ឆតាខ្ពស់បំផុតទេតើគាត់អាចដឹកនាំប្រទេសរបស់គាត់នឹងដើរទៅដល់សម្រេចគោលដៅឲ្យប្រទេសរបស់គាត់រីកចម្រើននៅលើពិភពលោកបានដែរឬក៏អត់យើងលើកឧទាហរណ៍ជាក់ស្ដែង
លោក Benjamin Franklin ដែលជាស្ថាបនិកបិតាស្ថាបនិករបស់សហរដ្ឋអាមេរិកលោកមានមហិច្ឆតាខ្ពស់ខ្លាំងណាស់លោកបានធ្វើឲ្យសហរដ្ឋអាមេរិកខ្លាយជាប្រទេសមកដល់បច្ចុប្បន្ននេះនៅពេលដែលប្រធានាធិបតីចំនួនបន្តបន្ទាប់ឡើងធ្វើជាប្រធានាធិបតីក៏ធ្វើជាអ្នកដឹកនាំដ៏អស្ចារ្យដែលគាត់ជាមនុស្សដែលបានចាប់ផ្ដើមបង្កើតអ្នកដឹកនាំដ៏អស្ចារ្យហើយគាត់ជាអ្នកដឹកនាំដែលមានហិច្ឆតាធ្វើឲ្យអាមេរិកខ្លាយជាប្រទេសមហាអំណាចគឺគាត់មានកូនដៅក្បាស់ច្បាស់លាស់ណាស់ដោយខ្ញុំចាំអ្វីដែលលោកគ្រូមុនគាត់បានមានប្រសាសន៍ថាបញ្ញាមានប្រណិតគាត់និយាយថានៅពេលដែលយើងធ្វើការផ្លាស់ប្ដូរគឺយើងអាចធ្វើការផ្លាស់ប្ដូរប្រវត្តិសាស្ត្របានអញ្ចឹងអ្នកដឹកនាំអស្ចារ្យគាត់បានផ្លាស់ប្ដូរខ្លួនគាត់ឲ្យคล้ายជាមនុស្សដែលមានមហិច្ឆតាអញ្ចឹងគាត់បានធ្វើឲ្យអ្វីអ្វីដែលយើងមនុស្សធម្មតាហ្នឹងគិតមិនដល់ទេប៉ុន្តែគាត់ធ្វើឲ្យឃើញតែម្ដងឲ្យឃើញលទ្ធផលអញ្ចឹងយើងខ្ញុំចង់សរុបមកវិញថាអ្នកដឹកនាំអស្ចារ្យបើសិនជាគាត់គ្មានមហិច្ឆតាខ្ពស់បំផុតទេគាត់មិនអាចធ្វើឲ្យស្ថាប័នមួយធ្វើឲ្យប្រទេសជាតិមួយមានភាពរីកចម្រើនល្បីល្បាញខ្ទោខ្ទានៅលើពិភពលោកបានទេសំបីតាយើងមើលខ្ញុំលើកដដែលដដែលខ្ញុំឮដូចជាលោកគ្រូកឹមអឿនគាត់បាននិយាយមុននឹងមានប្រសាសន៍មុននឹងដែរសំបីតាជាសហគ្រិនលោក Andrew Carnegie ចាគាត់គឺជាអ្នកដឹកនាំក្រុមហ៊ុនដែលផលិតដាច់ថែមនឹងអស្ចារ្យគាត់មានមហិច្ឆតាពីព្រោះគាត់បានធ្វើការផ្លាស់ប្ដូរពិភពលោកអស្ចារ្យមែនទែនជាអ្នកមានបំផុតរបស់ពិភពលោកប៉ុន្តែគាត់មានមហិច្ឆតាមួយគាត់ថាជីវិតមនុស្សបើកើតមកដើម្បីតែខ្លួនឯងគឺជាជីវិតទៅទេអញ្ចឹងគាត់បានធ្វើរឿងអស្ចារ្យខ្លាំងណាស់ពីព្រោះមហិច្ឆតារបស់គាត់មិនមែនធ្វើដើម្បីតែលុយទេគាត់បានយកអ្វីដែលគាត់សម្រេចបានមកជួយដល់ពិភពលោកវិញយើងឃើញសមិទ្ធផលជាច្រើនដែលលោក Andrew Carnegie បានបង្កើតឡើងជួយដល់ពិភពលោកសូម្បីតែបណ្ណាគារចល័តបណ្ណាល័យចល័តគាត់បានធ្វើសួរថាមនុស្សនៅសម័យហ្នឹងមានគំនិតទេធ្វើបណ្ណាល័យចល័តតែគាត់គឺជាមនុស្សម្នាក់ដែលគាត់បានធ្វើរឿងអស្ចារ្យជាច្រើនអញ្ចឹងខ្ញុំនៅតែគាំទ្រទៅលើប្រធានបទដែលនិយាយថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតហើយមហិច្ឆតាទាំងអស់នេះហើយមហិច្ឆតាដែលប្រកបដោយគុណធម៌សិលធម៌សច្ចធម៌ហើយចង់ឃើញពិភពលោកមានការផ្លាស់ប្ដូរនេះគឺជាអ្នកដឹកនាំដែលអស្ចារ្យធ្វើយ៉ាងណាឲ្យស្ថាប័នឲ្យប្រទេសជាតិរបស់ខ្លួនឆ្ពោះទៅរកភាពរីកចម្រើនសម្រាប់ខ្ញុំនៅប្រធានបទនេះខ្ញុំនៅតែធ្វើការគាំទ្រ 100% គឺថាអ្នកដឹកនាំអស្ចារ្យគឺត្រូវតែជាមនុស្សដែលមានមហិច្ឆតាគ្មានព្រំដែននិងគ្មានដែនកំណត់ចាសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខនារីជេងសុភីមឥឡូវនេះយើងឈានដល់បេក្ខជនបដិសេធលោកឃឹមសុខេងម្ដងសូមអញ្ជើញលោកឡើងបញ្ជូនសារបដិសេធលើប្រធានបទអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតរយៈពេល5នាទីសូមអញ្ជើញគណៈសូមថ្លែងគុំគណៈគុណចាស់គ្រប់អង្គសូមគោរពអង្គគណៈកម្មការសូមគោរពអង្គវិធីទាំងមូលខ្ញុំឡើងឌីបេតហើយក្នុងទួលនីតិជាអ្នកបដិសេធនេះគឺថាបដិសេធឥតងាករេហើយចង់បញ្ជាក់ដល់អង្គវិធីដែរថាខ្ញុំឌីបេតនៅពេលនេះបដិសេធនៅពេលនេះគឺបដិសេធបែបបច្ចេកទេសហើយបដិសេធដើម្បីពង្រីកនៅគតិបណ្ឌិតហើយបដិសេធឌីបេតដើម្បីជាប្រយោជន៍ដល់បុរសនិងស្ត្រីចំពោះប្រធានបទដែលនិយាយថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សមានមហិច្ឆតាខ្ពស់
បំផុតសូមបដិសេធទាំងស្រុងខ្ញុំមានហេតុផលទី1បើយើងមើលពាក្យអ្នកដឹកនាំអស្ចារ្យអ្នកដឹកនាំបងប្អូនស្ដាប់យល់ច្រើនហើយប៉ិនមើលអស្ចារ្យអស្ចារ្យគឺមកពីពាក្យអច្ឆរិយៈអង្គរវត្តជាប្រាង្គប្រាសាទដ៏អស្ចារ្យអច្ឆរិយៈអវ័យដែលវិឆ្នើមអវ័យដែលអស្ចារ្យអវ័យដែលបំផុតល្អដាច់គេអាហ្នឹងអស្ចារ្យគឺជាមនុស្សមានមហិច្ឆតាខ្ញុំមិនតាន់និយាយខ្ពស់បំផុតទេមហិច្ឆតាយោងតាមវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតមហិច្ឆតាប្រែថាសេចក្តីចង់បានច្រើនប្រែថាសេចក្តីលោភលន់ណែលោភៈទោសៈនិងមោហៈមានលោភមួយបាត់អញ្ចឹងរឿងអីដែលយើងមកនិយាយថាអ្នកដឹកនាំអស់ចាគឺជាមនុស្សដែលមានសេចក្តីលោភលន់ខ្ពស់បំផុតបដិសេធទាំងស្រុងនៅសល់ម៉ោងច្រើនទៀតបញ្យល់ទៀតបកស្រាយទៀតអញ្ចឹងយើងមើលបងប្អូនបងប្អូនយល់ថាលោភៈទោសៈនិងមោហៈជាគ្រឿងសក្ការៈដែលនាំឲ្យមនុស្សបរាជ័យអត់ជានាំឲ្យមនុស្សមានទុកអត់ហើយបើមានសួរតាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សមានទុកហើយយើងនិយាយថាអ្នកដឹកនាំអស្ចារ្យគឺជាមេដានៃពិភពលោកមេដានៃមនុស្សជាតិបើអ្នកដឹកនាំអស្ចារ្យមានទុកហើយទៅស្របតាណាណាគ្រូខ្ញុំបដិសេធបែបបច្ចេកទេសដើម្បីជាប្រយោជន៍មិនចេះតែឮគេនិយាយអីចេះតែស្របចេះតែទះដៃទេគិតបងប្អូនម៉ាអ្នកចង់ធ្វើធំសំលើកដៃអនាគតទៅចង់ខ្លាយជាអ្នកដឹកនាំដ៏អស្ចារ្យដ៏មហិមាដ៏អច្ឆរិយៈដែលធ្វើឲ្យប្លែកដាច់គេលើលោកសំលើកដៃសំបីតែគិតមហិនគិតមហិនលើកផងឲ្យចង់អស្ចារ្យស្អីអញ្ចឹងមកស្ដាប់កម្មវិធីថ្ងៃហ្នឹងទៅវិញអត់មានសេចក្តីប្រាថ្នាអីដែលវាល្អវាប្រសើរចម្រើនសម្រាប់ខ្លួនឯងទេអីបងប្អូនអញ្ចឹងអានេះគឺចំណុចសំខាន់តែបើនិយាយថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានទស្សនវិស័យចង់ឃើញខ្លួនឯងធ្វើអីដ៏អស្ចារ្យដូចបុគ្គលជាអ្នកដឹកនាំដ៏អស្ចារ្យនៅលើពិភពលោកកំពូលកំពូលនេះអ្នកមានកំពូលលើលោកនេះជាមនុស្សដែលមានក្តីសម័យចង់ឲ្យជីវិតរបស់ខ្លួនឯងនឹងរស់ជាប្រយោជន៍ដល់អ្នកដទៃរស់ជាប្រយោជន៍ដល់ពិភពលោកដូចជាការបង្កើតការងារឲ្យអ្នកដទៃបង្កើត platform បង្កើតឧបករណ៍ដូច Mark Zuckerberg ដូច Jack Ma ដូចអីបង្កើត Alibaba ដូចBill Gates គាត់បង្កើតសត្វតែជាមនុស្សដែលមានសុបិនមានបំណងប្រាថ្នាចង់ឲ្យខ្លួនឯងរស់នៅជាប្រយោជន៍ដល់អ្នកដទៃបងប្អូនឃើញបុគ្គលហ្នឹងអច្ឆរិយៈងាយរកទេចង់ដឹងច្បាស់ទិញសៀវភៅនេះអានខ្ញុំមិនមែនធ្វើ promotion ទេសុំទោសអញ្ចឹងខ្ញុំសូមបដិសេធដែល clear និយាយថាអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានសេចក្តីលោភលន់ខ្ពស់បំផុត
គឺមហិច្ឆតាខ្ពស់បំផុតនេះគឺបដិសេធបាទអរគុណច្រើនឈានដល់វគ្គទី2ជាវគ្គសួរឆ្លើយមានន័យថាសួរមិនឲ្យលើសពី1នាទីប៉ុន្តែឆ្លើយអនុញ្ញាតឲ្យបាន5នាទីដើម្បីឲ្យបញ្ចេញសមត្ថភាពឲ្យអស់ឥឡូវចាប់ផ្ដើមទៅខាងសំណួរអ្នកបដិសេធមុនសូមមេត្តាសួរមួយសំណួរទៅខាងស្របហើយបន្តមកខាងស្របឆ្លើយហើយអាចសួរមួយសំណួរទៅខាងបដិសេធវិញសូមចាប់ផ្ដើមខាងបដិសេធបាទអរគុណអ្នកសម្របសម្រួលអ្នកគ្រូចង់ជម្រាបសួរអ្នកគ្រូបន្តិចថាយើងអាចនិយាយបានថាបុគ្គលម្នាក់ម្នាក់បើវានៅក្រៅក្របខ័ណ្ឌស្ថាប័នក៏យើងអាចនិយាយថាជាអ្នកដឹកនាំដែរមែនទេបងប្អូនប៉ុន្តែនិយាយនៅក្នុងក្របខ័ណ្ឌតិចដោយសារអ្នកគ្រូលើកឡើងតាំងពីអ្នកដឹកនាំប្រទេសអីជាដើមប៉ុន្តែខ្ញុំចង់និយាយនៅក្នុងក្រុមហ៊ុនបើបុគ្គលិកនៅក្នុងក្រុមហ៊ុនដែលគាត់ក៏ជាអ្នកដឹកនាំម្នាក់ហើយគាត់គិតតែខ្លួនគាត់អស្ចារ្យគាត់មានបំណងឬក៏ថាការចង់បានច្រើនលើសឬក៏មហិច្ឆតាហ្នឹងដែលគាត់ចង់ទៅធ្វើអ្វីមួយដែលមិនមែនជាគោលដៅនៅក្នុងក្រុមហ៊ុនហ្នឹងហើយគាត់មានមហិច្ឆតាអញ្ចឹងគាត់ប្រាប់គេប្រាប់ឯងនៅក្នុងស្ថាប័នហ្នឹងតើវាអាចប៉ះពាល់អីដល់គាត់ដែរឬទេលោកគ្រូចង់មានប្រសាសន៍ថាបើបុគ្គលិកហ្នឹងគាត់មានមហិច្ឆតាហើយគាត់ទៅប្រាប់គេប្រាប់ឯងនៅក្នុងក្រុមហ៊ុនតើមានផលប៉ះពាល់អ្វីទៅដល់គាត់ដែរឬទេគាត់ហ្នឹងគឺបុគ្គលនឹងខ្លួនឯងគាត់ថាពាក្យថាបុគ្គលិកគាត់ចង់និយាយថាបុគ្គលិកនៅក្នុងក្របខ័ណ្ឌតែម្ដងដែលមានមហិច្ឆតាពាក្យថាមហិច្ឆតាគាត់បានពន្យល់ទៅតាមវចនានុក្រមសម្ដេចសង្ឃជួនណាតគឺថាលោភលន់តែពេលពាក្យថាលោភគឺមានຕົកហើយខ្ញុំចាំគាត់បកស្រាយសារ5នាទី5នាទីមុនចាហើយគាត់ថាបើសិនជាបុគ្គលិកនឹងមានមហិច្ឆតាលោភលន់វាមានຕົកហើយបុគ្គលិកនឹងគាត់ដើរអាហ្នឹងបើខ្ញុំប្រើពាក្យទៅដូចថាពាក្យគោយើងថាកកោណាដើរទៅប្រាប់គេប្រាប់អញតើវាមានຕົកអីដល់ខ្លួនគាត់អញ្ចេះខ្ញុំចង់បញ្ជាក់ពាក្យទៅលើអ្វីដែលលោកគ្រូស្រាវជ្រាវមកពីវចនានុក្រមសម្ដេចសង្ឃជួនណាតថាមហិច្ឆតានឹងគឺលោភលន់តែខ្ញុំចង់ប្រើពាក្យនឹងឲ្យវាមានជាប្រយោជន៍វិញខ្ញុំតែងតែលើមនុស្សជាច្រើននិយាយថាបើអ្នកគ្មានមហិច្ឆតាទេអ្នកមិនអាចទៅដល់គោលដៅរបស់ជីវិតអ្នកបាននេះឥឡូវខ្ញុំចង់សួរបងបងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាខ្ញុំសួរទាំងគណៈកម្មការទៀតតើគណៈកម្មការមានមហិច្ឆតាអត់មានទេឥឡូវមានអត់ចាឥឡូវបងប្អូននៅខាងក្រោយមានមហិច្ឆតាអត់វិញបើមានសំលឹកដៃមួយមកមានប្រមាណអ្នកលោកគ្រូសុខេងឈ្នះខ្ញុំអត់លើទោះបីនៅកន្លែងនេះមាននិស្សិត LSI មកគ្រប់គ្រងលោកគ្រូច្រើនប៉ុន្តែខ្ញុំជឿថានិស្សិត LSI មួយចំនួនក៏ជា fan របស់ខ្ញុំដែរអញ្ចឹងមហិច្ឆតាខ្ញុំចង់ប្រើពាក្យនឹងឲ្យជាប្រយោជន៍កុំឲ្យយើងម្នាក់ម្នាក់គ្រាន់តែឮពាក្យថាមហិច្ឆតានឹងសឹកតែអាក្រក់តើមានមនុស្សណាម្នាក់ដែលគ្មានមហិច្ឆតានៅក្នុងខ្លួនខ្ញុំចង់សួរអញ្ចឹងខ្ញុំក៏មានមហិច្ឆតាលោកគ្រូឃឹមសុខេងក៏មានមហិច្ឆតាគាត់បានប្រាប់ខ្ញុំនៅក្រៅម៉ោងគាត់ថាគាត់មានមហិច្ឆតាខ្ពស់ណាគាត់ថាមួយម៉ោងឥឡូវហ្នឹងគាត់ទៅវិនិយោគលើដីធ្លីចំណេញរាប់សិបម៉ឺនដុល្លារណោះគាត់អត់មានមហិច្ឆតាម៉េចហើយគាត់លោភអត់ខ្ញុំសួរលោកគ្រូលោភអត់
លោកអីគាត់លោកប៉ុន្តែគាត់លោកក្នុងផ្លូវត្រូវអញ្ចឹងពាក្យថាលោកលុនមិនមែនឥឡូវត្រូវអត់ខ្ញុំនិយាយត្រូវអត់លោកគ្រូស្ដាប់សម្ដែងគាត់ត្រូវច្រើនណាស់អញ្ចឹងមិនមែនលោភលន់នឹងសត្វអាក្រក់ទេបើយើងលោភក្នុងផ្លូវល្អគឺវាល្អបើយើងលោភនៅក្នុងផ្លូវអាក្រក់គឺវាអាក្រក់ហើយអញ្ចឹងមហិច្ឆតាគឺបានបណ្ដោះឲ្យមនុស្សនឹងខិតខំប្រឹងប្រែងដើរទៅរកអ្វីដែលខ្លួនឯងចង់បានខ្ញុំបាននិយាយប្រាប់ខ្លួនខ្ញុំជារៀងរាល់ថ្ងៃខ្ញុំអត់ខ្វល់ថាខ្ញុំមកពីណាទេប៉ុន្តែខ្ញុំចង់ទៅកន្លែងណាដែលខ្ញុំចង់ទៅខ្ញុំចង់ធ្វើអីនៅពេលអនាគតខ្ញុំមានមហិច្ឆតាប៉ុន្តែមហិច្ឆតារបស់ខ្ញុំគឺពោពេញទៅដោយគុណធម៌និងសីលធម៌ខ្ញុំនឹងធ្វើជាបុគ្គលគំរូហើយធ្វើជាបុគ្គលដែលយកមហិច្ឆតារបស់ខ្លួនឯងទៅប្រើប្រាស់ក្នុងផ្លូវមានប្រយោជន៍ដើម្បីជួយដល់គ្រួសាររបស់ខ្ញុំសហគមន៍របស់ខ្ញុំក្រុមហ៊ុនរបស់ខ្ញុំហើយនិងសង្គមជាតិរបស់ខ្ញុំខ្ញុំមិនប្រើមហិច្ឆតារបស់ខ្ញុំដែលលោភនៅក្នុងផ្លូវអាក្រក់ផ្លូវអបាយមុខដើម្បីមកបំផ្លាញខ្លួនឯងហើយមកបំផ្លាញស្ថាប័ននិងសង្គមជាតិរបស់ខ្ញុំទេអញ្ចឹងខ្ញុំចង់និយាយថាបុគ្គលដែលលោកគ្រូនិយាយមិញគាត់ថាគាត់ទៅដើរប្រាប់ទេប្រាប់ឯងជួនកាលបុគ្គលហ្នឹងគាត់មានកោបំណងល្អក្នុងការជួយបុគ្គលិកនៅក្នុងក្រុមការងាររបស់គាត់ជួនកាលថ្នាក់ដឹកនាំខ្លះក៏អត់បានដឹងពីសុខទុក្ខរបស់បុគ្គលិកនៅក្រោមអង្គបទេដូចគាត់ពីអ្នក LSI ដូចគ្នាបានឌីបេតគ្នាអញ្ចឹងអ្នកណាយកបេះដូងអ្នកណាអញ្ចឹងជួនកាលបុគ្គលិកហ្នឹងគាត់នៅក្នុងក្របខ័ណ្ឌហ្នឹងគាត់បានដឹងពីសុខទុក្ខគ្នាគាត់គាត់ជាអ្នកនៅចិត្តដិតនឹងគ្នាអញ្ចឹងគាត់មានមហិច្ឆតាមួយថានេះឥឡូវខ្ញុំឃើញឱកាសនេះបើសិនជាយើងអាចឆ្លៀតពេលវេលារបស់យើងធ្វើរឿងដ៏អស្ចារ្យមួយសម្រាប់ខ្លួនយើងតើយ៉ាងម៉េចអញ្ចឹងគាត់មហិច្ឆតារបស់គាត់នឹងគឺល្អគាត់មិនបានធ្វើឲ្យបុគ្គលិកដទៃទៀតទៅធ្វើអំពើបាបលោភលន់ទេប៉ុន្តែគាត់មានមហិច្ឆតាមួយក្នុងការជួយគ្នាគាត់បានថាខ្ញុំចាំលោកគ្រូសេរីគាត់និយាយថាធីមវើកនឹងមានសាមគ្គីចាមែនទេលោកគ្រូចាសាមគ្គីអញ្ចឹងសាមគ្គីមានន័យថាការរួបរមគ្នាធ្វើការឲ្យបានល្អប្រសើរអញ្ចឹងអ្វីដែលលោកគ្រូថាតដាប្រាប់គេប្រាប់អាចបុគ្គលិកសន្ទួរលោកគ្រូក៏អត់ច្បាស់ដែរមែនអត់បងប្អូនអត់សូវច្បាស់ទេណាប្រាប់គេប្រាប់អាចប្រាប់រឿងអីតែខ្ញុំបកស្រាយថាប្រាប់រឿងល្អប្រាប់រឿងល្អដើម្បីឲ្យស្ថាប័ននឹងរីកចម្រើនអញ្ចឹងខ្ញុំនៅតែឆ្លើយថាអ្វីដែលលោកគ្រូនិយាយថាមហិច្ឆតាសិតតែលោបអត់ល្អនឹងខ្ញុំមិនគ្រប់គ្រងទេពីព្រោះលោកលន់បើយើងប្រើឲ្យល្អទៅវាអត់មានអីអាក្រក់ទេចាសូមអរគុណបាទសូមបេក្ខជនខាងស្របសួរមួយសំណួរទៅបដិសេធវិញខ្ញុំចង់ជំរាបសួរទៅលោកគ្រូវិញថាលោកគ្រូបកស្រាយតាមបច្ចេកទេសហើយលោកគ្រូយកគ្រាន់តែយកពាក្យអំណាមណាំងមកពីសម្ដេចសង្ឃជួនណាត់ធំតាប៉ុណ្្នឹងលោកគ្រូមកអះអាងថាមហិច្ឆតាលោកលន់ហើយគាត់ការពារ 100% តែម្ដងថាអ្នកដឹកនាំអស្ចារ្យហ្នឹងគឺមិនមែនជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតទេខ្ញុំចង់ជំរាបសួរលោកគ្រូថាលោកគ្រូមានអំណះអំណាងហើយថាតើអ្នកដឹកនាំអស្ចារ្យណាដែលបានប្រើប្រាស់មហិច្ឆតាខ្លួនឯងហ្នឹងបំផ្លាញពិភពលោកនៅចាលើលោកនេះអូភ្លេចអរគុណអ្នកគ្រូអរគុណជក់ពេកលើលោកនេះគ្មានអ្វីដែលគ្រោះថ្នាក់ជាងការដែលមនុស្សម្នាក់មានជំនឿថាខ្លួនឯងត្រឹមត្រូវល្អអត់ខ្ចោះនោះទេឯកភាពទេបងប្អូនម៉ាអ្នកឯកភាពលើកដៃមិនបាច់ fan ខ្ញុំទេលើកដៃជាទូទៅបាទអរគុណច្រើនផ្ទះដៃអបអរសាទរហើយរឹតតែគ្រោះថ្នាក់ទៀត
នៅពេលដែលមនុស្សខុសហើយមិនដឹងថាខ្លួនឯងខុសគ្រូថាអត់បងប្អូនវាយម៉ែវាយឪជេរម៉ែជេរឪនេះមិនដឹងថាខ្លួនឯងខុសទេគ្រូថាអត់អ្នកខ្លះជាកូនខ្មែរហើយនិយាយភាសាខ្មែរខុសទៅសេភាសាខ្មែរខុសហើយនៅធ្វើធម្មតាគ្រូថាអត់បងប្អូនខ្ញុំទៅណាទាញទៅទាញទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារំពឹងច្រើនទុកច្រើនមែនទេបងស្រឡាញ់ច្រើនទុកក៏ច្រើនដែរមិនអញ្ចឹងបាទអញ្ចឹងបើមហិច្ឆតាប្រែថាសេចក្តីចង់បានច្រើនលោភលន់ចឹងទៅកែវចនានុក្រមសម្ដេចសង្ឃរាជជួនណាទៅនេះដែលយើងលើកដៃតែយើងមានមហិច្ឆតាអត់ហ្នឹងមានន័យតែយើងនឹងមានសេចក្តីលោភលន់មែនអត់លើកដៃទាំងខុសហងក៏មិនដឹងដែរមិនចេះតែនិយាយទេឲ្យគិតពពុទ្ធលោកផ្ដាំថាបញ្ញាកើតចេញពីមជ្ឈបាយ3យ៉ាងទី1ស្ដាប់ទី2គិតទី3យកទៅបប្រតិបត្តិយកទៅអនុវត្តបញ្ញាវាកើតចេញពីការពិសោធន៍ហើយយើងស្ដាប់លើកដៃស្ដាប់លើកដៃស្ដាប់លើកដៃអាខុសនោះគេចេះតែលើកដែរចង់និយាយអស់ហើយមែនតាអញ្ចឹងពិចារណាបងប្អូនអញ្ចឹងកន្លែងហ្នឹងដែលអ្នកគ្រូសួរថាមនុស្សដែលមានមហិច្ឆតាហ្នឹងបំផ្លាញលោកអត់នេះអាយល់ខុសអមច្ឆាតតិហ្នឹងអាហ្នឹងបំផ្លាញលោកហើយលោកមុនគេលោកឯងលោកខ្លួនឯងគ្រួសារសហគមន៍ស្ថាប័ននឹងពិភពលោកអានឹងដែលយើងមើលឃើញថាអានុភាពដែលខ្លាំងក្លាបំផុតដែលយើងមើលឃើញតែជាឧបករណ៍គឺបរមាណូគ្មានអ្វីដែលគ្រោះថ្នាក់ជាងអានុភាពរបស់នុយក្លេអែរដែលมันអាចគ្រប់គ្រងបានមែនទេបងប្អូនណាបើយើងនិយាយពីឧបករណ៍តែគ្មានអ្វីអាក្រក់ជាងចិត្តមនុស្សអាក្រក់ទេបងប្អូនឯកភាពអត់នងអញ្ចឹងកន្លែងហ្នឹងបំផ្លាញលោកហើយរឿងដែលរឹតតែបំផ្លាញមួយទៀតមនុស្សដែលចេះហើយមិនព្រមអនុវត្តអ្វីដែលខ្លួនឯងចេះអានឹងអាក្រក់មែនតើហ្មងដល់ហើយដល់ហើយប្រមាណអ្នកដែលមិនដឹងថាភ្លើងស្តុបក្រហមត្រូវឈប់លើកដៃលើកសត្វដឹងប៉ិនយើងមានដឹងអត់ថាយើងបានផ្ដាច់ជីវិតរបស់បុរសឬក៏នារីម្នាក់ដែលជាឪពុកម្ដាយគេនោះដែលធ្វើឲ្យកូនគេកំព្រាដោយសារយើងអាប្រហែលប្រហឿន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 នេះអានោះមិនផ្លាញអត់អីມັນជារឿងធម្មតាតែគិតបងប្អូនគិតប្រមាណអ្នកដែលមិនស្គាល់ធំសម្រាប់លើកដៃប៉ុន្តែសំបីតាសម្រាប់យើងមិនបោះចូលធំផងនេះអ្នកខ្លះនៅលើពិភពលោកមិនមែននៅក្នុងបន្ទប់ហ្នឹងទេអានោះសួរគ្រូថ្នាក់អត់យើងបង្រៀនកូនខ្មែរជំនាន់ក្រោយយុវជនយុវនារីដោយទម្លាប់អាក្រក់របស់ខ្លួនឯងនឹងគ្មានដឹងខ្លួននេះរាល់ថ្ងៃនោះ
គេដៀលខ្មែរដោយសារតែមនុស្សមួយចំនួនតូចនឹងធ្វើតែរឿងអញ្ចឹងហើយខ្ញុំនិយាយតែតូចទៅចោះប៉ិនបងប្អូនដឹងតែមិនតូចម៉ានទេមែនទេអញ្ចឹងនេះគឺចំណុចសំខាន់ណាស់គឺបំផ្លាញបងប្អូនគឺបំផ្លាញនៅច្រើនទៀតណាគ្រូប៉ិនគ្រាន់តែអស់ម៉ោងសូមជូនប៉ិនហ្នឹងបាទអរគុណច្រើនសម្រាប់គូទាំងពីរឥឡូវនេះយើងឈានដល់វគ្គសំណួរពីអ្នកសម្របសម្រួលខ្ញុំសូមចាប់ផ្ដើមពីបដិសេធមុនអ្នកដឹកនាំដែលគ្មានមហិច្ឆតាខ្ពស់បំផុតគឺគាត់តែងតែធ្វើអ្វីបានបន្តិចឆាប់អស្ចារ្យឆាប់មានអំណួតឆាប់មានមោទនភាពនិងពេញចិត្តនិងភាពអន់កម្រក់ហើយធ្វើឲ្យការរីចម្រើនក៏មានកម្រិតធ្វើឲ្យអ្នកដើរតាមក៏មានកម្រិតមិនអញ្ចឹងទេបងអត់សុំជួយបាទអត់ពិតដូចលោករដ្ឋាសួរទេពួកខ្ញុំអ្នកបដិសេធអ្នកដឹកនាំដ៏អស្ចារ្យគាត់អត់ចាំបាច់ទៅមានសេចក្តីលោភលន់ខ្ពស់បំផុតទេប៉ុន្តែខ្ញុំអត់បាននិយាយថាអ្នកដឹកនាំដែលអស្ចារ្យគ្មានទស្សនវិស័យគ្មានគោលដៅវែងឆ្ងាយគ្មានសេចក្តីប្រាថ្នាណាមែនអត់បងប្អូនមានឮខ្ញុំនិយាយអត់អត់បាទអញ្ចឹងដែលធ្វើឲ្យបុគ្គលិកឬអ្នកដើរតាមរំភើបទី1អ្នកដឹកនាំដ៏អស្ចារ្យគាត់យល់ពីបុព្វហេតុនៃការកើតមកនេះគឺកើតមកធ្វើអីរស់នៅដើម្បីអីនេះមួយជាតិនេះដែលខ្លួនឯងកើតមកមួយជាតិហ្នឹងចង់ឲ្យពិភពលោកទទួលស្គាល់តែយើងនឹងជាមនុស្សយ៉ាងម៉េចមិនបាច់មានមហិច្ឆតាទេឲ្យ understand why ហេតុអីបានខ្លួនឯងរស់ក្នុងជាតិនេះអាប៉ប៉ុណ្ណឹងណាចង់ឆក់បេះដូងអ្នកជំនាញនឹងលោតផ្លោតផ្លោតមកបាត់ហើយទី2ត្រូវមានទស្សនវិស័យចង់ឃើញអីដែលខ្លួនបានមានឥទ្ធិពលលើអ្នកដទៃនេះយើងបាននិយាយថាអ្នកដឹកនាំដ៏អស្ចារ្យគឺជាអ្នកដែលមាន power to influence អំណាចអានុភាពក្នុងការគៀងគរប្រមូលផ្ដុំមនុស្សដែលនៅជំនាញខ្លួនរួមគ្នាជាចកកមួយបាច់ដើម្បីធ្វើរឿងដ៏អស្ចារ្យនៅលើโลกនេះដោយបកគលទាំងអស់នេះគាត់មិនអាចមានតែទស្សនវិស័យមានតែគោលដៅវែងឆ្ងាយហើយគាត់គ្មានធីម support នោះទេឲ្យច្បាស់អ្នកខ្លះមានតែគណិតទេគណិតនឹងយកតាណាអស់ប៉ុន្តែហេតុអីបានគាត់មិនអាចចេញជាលទ្ធផលជាផ្លែផ្កាដែលគាត់ចង់បានមកពីគាត់មិនអាច build team របស់គាត់បានទេកុំច្រឡំហើយមិនខ្វះទេអ្នកមានគណិតនោះតែធ្វើមិនចេញនោះនេះខ្ញុំនិយាយជាក់ស្ដែងមិននិយាយទ្រឹស្ដីបត់ទេអោវាចំចំអញ្ចឹងមែនទេគុណកណាអញ្ចឹងនេះមិនតន់សួរខាងបងបងខាងស្ត្រីខាងកិច្ចការនារីណោះផងស្អាតស្អាតណាសុំថតមិញខ្ញុំញ័រទ្រូងបឹកបឹកបាទហ្នឹងនិយាយលេងតិចតែចោះឲ្យមានបញ្ញាចេញពីហ្នឹងមែនទេបងប្អូនឆ្លើយអស់មួយកណោឯងនៅសល់មួយកណោទៀតនេះបាទអញ្ចឹងអ្វីដែលសំខាន់មួយទៀតខ្ញុំអនុវត្តតាមគ្រូខ្ញុំ10ឆ្នាំហើយ
គាត់ថានៅពេលដែលយើង set goal បើ long term goal វាខុសពី medium ខុសពី short term goal តែយកតា goal មួយមកនិយាយចោះនៅពេលណាដែលគោលដៅរបស់យើងមួយចិត្តបានសម្រេចយើងកុំចាំដល់វាបានសម្រេចហើយយើង set តទៅទៀតអាចិតដល់ហ្នឹងអា 70-80% ដែលយើងមើលឃើញថាវាកំពុងទៅហ្នឹងគឺយើង set another higher goal គោលដៅដែលខ្ពស់ជាងហ្នឹងបើបងឯងបើក្រុមហ៊ុនទូចដាក់ប្រាក់ដាក់ grow 300 លានដុល្លារមើលបងឯងតើមានដើមទុន50ម៉ឺនហើយឆ្នាំក្រោយបានបុគ្គលិកមានទឹកចិត្តងប់លើហ៎មែនទេបងប្អូនប៉ុន្តែបើសិនជាជាក់លាក់ដូចអង្គការបណ្ឌិតប៊ុនមនីប្រឹងមិញហ្នឹងគាត់ start 96គាត់មាន50ម៉ឺនដុល្លារ50ម៉ឺនដុល្លារ20ឆ្នាំក្រោយគាត់រំពឹងទុកតែ300លានទេ20ឆ្នាំក្រោយ1000លានដុល្លារមែនអត់បងប្អូនហើយសួរថាឥឡូវគាត់បញ្ចប់ប៉ុណ្ណឹងគាត់ឈប់ជា CEO របស់ស្ថាបនាមហារហ័នគាត់ទិញសួរតើតើគេដួលអត់ហើយបុគ្គលិកហ្នឹងរត់ចោលក៏អត់មែនទេថ្មីត្បិតតែដូរមនុស្សមែនប៉ុន្តែអទស្សនវិស័យគោលដៅរចនាសម្ព័ន្ធបែបបត់ស្អីស្អីគឺនៅហ្នឹងអាហ្នឹងគឺ corporate governance គេខ្លាំងមែនទេបងប្អូនចង់ជោគជ័យចឹងអត់អញ្ចឹងយល់ឲ្យត្រូវជាផ្លូវកុំចេះតែលើកដៃខ្ញុំសូមបដិសេធនៅតែបដិសេធហ្នឹងហេតុផលច្រើនណាស់តែគ្រាន់តែថាវាអស់ម៉ោងបើប្រឡែង2ថ្ងៃទៀតបញ្ចប់ដោយលោកគ្រូគាត់មានប្រសាសន៍ដែរសូមអរគុណសូមអរគុណបាទអរគុណច្រើនសម្រាប់ខាងបេក្ខជនបដិសេធឥឡូវនេះសូមសំណួរទៅខាងបេក្ខនារីគ្រប់គ្រងវិញខ្មែរយើងតែងនិយាយថាងើយស្កកអោនដាក់ក្រមកាលណាអ្នកដឹកនាំមានមហិច្ឆតាខ្ពស់បំផុតនោះមានន័យថាគាត់ងើយរហូតឬក៏មានន័យថាគាត់ស្កកឬក៏គ្មានក្របរហូតមិនអញ្ចឹងទេជាសូមអរគុណចំពោះលោកគ្រូរដ្ឋាដែលជាអ្នកសម្របសម្រួលចំពោះសំណួរនេះសុភាសិតខ្មែរងើយស្កកអោនដាក់ក្របហើយបងើយរហូតគាត់នឹងស្កករហូតស្កកអត់អាចមានក្របទេចាខ្ញុំគិតថាសុភាសិតខ្មែរងើយស្កកអោនដាក់ក្របនេះមិនមែនមានន័យងើយរហូតដល់អត់មានក្របទេងើយស្កកអីងើយគេហៅថាងើយរហូតដល់អត់បានជាមហិច្ឆតារបស់គាត់ខ្ពស់ពេកធ្វើឲ្យគាត់ងើយរហូតវាអត់មានន័យដល់អវិជ្ជមានអញ្ចឹងទេចាងើយស្កកអត់អ្នកគ្រប់នៅកន្លែងនេះខ្ញុំចង់បញ្ជាក់បន្ថែមថាកាលណាអ្នកដឹកនាំបើសិនជាគាត់ងើយបានន័យថាគាត់មិនបានទទួលការគ្រប់គ្រងពីអ្នកនៅក្រៅបង្គាប់ហើយអ្នកដែលដើរតាមគាត់ទេប៉ុន្តែអ្នកដឹកនាំដែលមានមហិច្ឆតាខ្ពស់បំផុតមិនមែនអ្នកដឹកនាំដែលងើយទេអញ្ចឹងយើងសូមបែងចែកពាក្យនឹងឲ្យដាច់ពីគ្នាមហិច្ឆតាខ្ពស់បំផុតគឺមហិច្ឆតាងើយគឺងើយជារឿងពីររវាងអតចរិតនិងការចង់បានរបស់អ្នកដឹកនាំពាក្យងើយស្កកគឺសំដៅទៅលើចរិតរបស់អ្នកដឹកនាំប៉ុន្តែមហិច្ឆតាគឺជាអ្វីដែលគាត់ចង់បានទៅដល់គោលដៅរបស់គាត់ឥឡូវបងប្អូនយកស្រាប់ដូចខ្ញុំអត់សុំផ្ទះដៃមួយមិនចឹង
លោកគ្រូមិនអាចយកសំណួរនេះសុភាសិតខ្មែរងើយស្កអោនអ្នកគ្រប់មកបោកលោកគ្នាជាមួយនឹងពាក្យថាអ្នកដឹកនាំអស្ចារ្យមានមហិច្ឆតាខ្ពស់បំផុតនឹងយកពាក្យពីរនឹងមកបោកបញ្ចូលគ្នាហើយធ្វើឲ្យនៃវាច្រឡំគ្នាទេខ្ញុំមិនមែនជាអ្នកជំនាញអក្សរសាស្ត្រខ្មែរទេហើយខ្ញុំក៏មិនមែនជាសាស្ត្រាចារ្យជាបណ្ឌិតផ្នែកស្រាវជ្រាវអក្សរសាស្ត្រខ្មែរប៉ុន្តែខ្ញុំចង់បែងចែកឲ្យច្បាស់រវាងពាក្យនិងការប្រើប្រាស់ឲ្យបានច្បាស់អញ្ចឹងបើសិនជាកាលណាពាក្យថាគ្រាន់តែងើយស្កកវាធ្វើទៅឲ្យអ្នកដឹកនាំមកបាត់បង់មហិច្ឆតារបស់គាត់មិនអាចទេគឺវាមិនពិតទាំងស្រុងតែម្ដងចា៎ពីព្រោះយើងបានជជែកគ្នារយៈពេល2ថ្ងៃរហូតមកដល់ថ្ងៃ3ថ្ងៃហើយយើងបាននិយាយតាំងពីជំនាញរឹងជំនាញទន់នៅក្នុងសាររបស់ខ្ញុំបណ្ណត្រាគមថ្ងៃទី2របស់ខ្ញុំនិយាយអំពីការកសាងមូលធនមនុស្សក៏ខ្ញុំបញ្ជាក់ដែរចា៎ហើយខ្ញុំនៅតែចង់រំលឹកពាក្យឡើងវិញពីព្រោះថ្ងៃនេះមានអ្នកចូលរួមខ្លះថ្មីអត់បានមកស្ដាប់បទអន្តរាគមរបស់ខ្ញុំថ្ងៃទី2គឺតាក់ទងទៅនឹងចរិតអកប្បកិរិយារបស់មនុស្សអញ្ចឹងងើយស្កកគឺជាចរិតរបស់អ្នកដឹកនាំប៉ុន្តែវាមិនមែនជាការឆ្លុះបញ្ចាំងរបស់មហិច្ឆតារបស់គាត់ទេអញ្ចឹងមហិច្ឆតារបស់អ្នកដឹកនាំម្នាក់បើសិនជាគាត់មានមហិច្ឆតាខ្ពស់បំផុតហើយគាត់មានចរិតល្អទៀតសុភាសិតខ្មែរងើយស្កកអោនអ្នកគ្រប់ចុះបើអ្នកដឹកនាំនឹងគាត់មានមហិច្ឆតាខ្ពស់ហើយគាត់អោនទៀតទៅគាត់មិនហិតទៅអស្ចារ្យទៀតមែនទេបងប្អូនអស្ចារ្យអត់ចាអញ្ចឹងខ្ញុំជឿថាអ្នកដឹកនាំដែលមានមហិច្ឆតាខ្ពស់បំផុតបើគាត់ចេះយកអកប្បកិរិយាអោនលំទោនចេះដាក់ខ្លួនអស្ចារ្យបំផុតគាត់មានមហិច្ឆតាខ្ពស់ប៉ុន្តែមហិច្ឆតាមិនបានទាញឲ្យគាត់ក្លាយជាមនុស្សដែលមានចរិតក្អេងក្អាងកោងកាចអំនួតគិតថាអ្វីដែលខ្លួនឯងធ្វើសិតទៅត្រូវមហិច្ឆតារបស់គាត់ធ្វើអញ្ចឹងគេមិនមែនហៅថាអ្នកដឹកនាំពិតប្រាកដទេអញ្ចឹងសម្រាប់ខ្ញុំសុភាសិតខ្មែរងើយស្កកអោនដាក់គ្រាប់មិនមែនជារនាំងមិនមែនជារនាំងដែលបាំងមហិច្ឆតារបស់អ្នកដឹកនាំទេដូច្នេះសម្រាប់ខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកដឹកនាំទាំងអស់មិនថាដឹកនាំខ្លួនឯងមិនថាដឹកនាំស្ថាប័នគ្រួសារមិនថាដឹកនាំស្ថាប័នក្រុមហ៊ុនមិនថាដល់ថ្នាក់ដឹកនាំស្ថាប័នផ្សេងៗធំៗរហូតដល់ថ្នាក់ប្រទេសជាតិទៅថ្ងៃអនាគតឧទាហរណ៍ត្រូវតែមានមហិច្ឆតាប៉ុន្តែមហិច្ឆតារបស់យើងនឹងត្រូវតែផ្សារភ្ជាប់នឹងសភាសិទ្ធិខ្មែរដ៏អស្ចារ្យគឺងើយស្កកអោនដាក់គ្រាប់នេះប្រើវាឲ្យមានជាប្រយោជន៍ធ្វើយ៉ាងណាឲ្យយើងខ្លួនឯងនេះคล้ายជាអ្នកដឹកនាំដ៏គួរជាទីគោរពរបស់មនុស្សដែលនៅជុំវិញខ្លួនតើបយើងជាអ្នកដឹកនាំដ៏អស្ចារ្យសំពាកតពាកអស្ចារ្យអស្ចារ្យគឺក្រៃលែងស្ងាយសរសើរណាស់អញ្ចឹងហេតុអីយើងត្រូវឲ្យរនាំងហ្នឹងយកមកបិទបាំងធ្វើឲ្យខ្លួនយើងបំផ្លាញមហិច្ឆតារបស់ខ្លួនឯងអញ្ចឹងសម្រាប់ខ្ញុំនៅតែគាំទ្រថាមហិច្ឆតាខ្ពស់បំផុតងើយស្កកកោនដាក់គ្រាប់គឺជារឿងអ្វីគឺជារឿងដែលអ្នកដឹកនាំអស្ចារ្យត្រូវតែធ្វើវាហើយដើម្បីសម្រេចនូវគោលដៅរបស់ខ្លួនចាសសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះយើងឈានដល់អ្នកដែលចូលរួមសូមអញ្ជើញមានសំណួរអាចមានមួយសំណួរសម្រាប់ខាងស្របនិងមួយសំណួរសម្រាប់ខាងបដិសេធសូមអញ្ជើញចង់សួរជាងគេ idol ខ្ញុំគឺលោកគ្រូគឹមសុខេងខាងបដិសេធបាទសម្រាប់ខ្ញុំចង់សុំសួរលោកគ្រូបច្ចៈនេះក៏ពាក្យតាមហិច្ឆតានឹងការលោបលន់សម្រាប់ការយល់ឃើញរបស់ខ្ញុំពាក្យហិច្ឆតាគឺមានការដែនកំណត់សម្រាប់ការលោបលន់គឺគ្មានដែនកំណត់ទេហើយមួយទៀតខ្ញុំយល់ថាបើអ្នកដឹកនាំគ្មានហិច្ឆតាខ្ពង់ខ្ពស់ទេគឺมันអាចធ្វើរឿងអស្ចារ្យបានទេបើគាត់ដាក់មិនសិលដូចថាវាធ្វើឲ្យគាត់អត់មានកម្លាំង
កំពឡាំងចិត្តហើយនឹងថាមពលដើម្បីធ្វើរឿងអស្ចារ្យកើតទេកំណត់ពីបាទឧទាហរណ៍ថាខ្ញុំចង់ធ្វើដំណើរទៅកំពង់សោមបើឡានខ្ញុំមានសាំងតែ10លីត្រគឺខ្ញុំជិះផែខ្ញុំមិនដល់ទេអញ្ចឹងខ្ញុំត្រូវត្រៀមសាំងឲ្យគ្រប់ដើម្បីបានធ្វើទៅដល់គោលដៅកំណត់ហើយដូចជាការបង្រៀនរបស់លោកគ្រូដែរចែកឃើញគឺលោកគ្រូធ្លាប់បង្រៀនពីការត្រូវហ៊ានគិតធំដូចជាលោកដូណាល់ត្រាំអញ្ចឹងគាត់ទៅថាបើជ្រុលគិតគិតឲ្យធំអញ្ចឹងថានេះជាមហិច្ឆតាអញ្ចឹងសូមលោកគ្រូជួយបញ្យល់ឲ្យបានច្បាស់បាទអរគុណច្រើនសម្រាប់សំណួរស្រាប់តន់មិញលោកគ្រូបង្រៀនគេឲ្យមានចិត្តធំមហិច្ឆតាធំហើយគាត់យល់ថាទោះតែមានមហិច្ឆតាបានមានធម៌ពលសម្រាប់ឲ្យសម្រាប់កិច្ចការងារធំហេតុអីបានលោកគ្រូថាវាមិនអញ្ចឹងឥឡូវមិនអត់ឲ្យឆ្លើយណាសូមមួយទៀតសិនសូមជំរាបសួរអង្គពិធីទាំងមូលខ្ញុំមានសំណួរសួរទៅលោកស្រីចិនសុភាពតកតងជាមួយនឹងអ្នកដឹកនាំអាចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់ខ្ញុំមុននឹងបានស្ដាប់លោកស្រីមានប្រសាសន៍តកតងជាមួយនឹងលោកស្រីសួររក reference មួយដែលថាតើមានអ្នកដឹកនាំប្រទេសឬក៏ក្រុមហ៊ុនណាដែលដឹកនាំទៅវាជាគំរូមិនល្អនៅពេលដែលមានមហិច្ឆតាខ្ពស់ខ្ញុំលើកឧទាហរណ៍មួយថាដូចនៅសម័យប៉ុលពតសម័យប៉ុលពតប៉ុលពតចង់មានមហិច្ឆតាមួយចង់ឲ្យប្រជាជនរស់នៅក្នុងភាពស្មើគ្នាមានន័យថាអត់មានឋានៈអត់មានអ្នកណាខ្ពស់អ្នកណាទាបទេអញ្ចឹងសំណួរសួរថាអាមហិច្ឆតាអញ្ចឹងវាមិនដែរអានឹងសូមជួយបកស្រាយបាទអរគុណច្រើនខ្ញុំបរៀនឲ្យគេគិតធំមែនតែខ្ញុំមិនមែនបរៀនឲ្យគេមានមហិច្ឆតាខ្ពស់បំផុតទេណាខ្ញុំនៅតែនិយាយឲ្យនិយាយទៀតថាអាការលោបលន់ចង់បានខ្ពស់បំផុតហ្នឹងរំពឹងទុកច្រើនទុកច្រើនអាហ្នឹងបធាត់ទេមិនខ្ញុំអ្នកថាទេចង់ដឹងទៅសួរប្រពន្ធខ្លួនឯងអាហ្នឹងគិតតែយើងគិតមើលយើងគិតបងប្អូនយើងគិតជារួមហើយខ្ញុំចង់បញ្ជាក់អញ្ចេះបញ្ជាក់ថាអ្នកដឹកនាំដែលអស្ចារ្យគឺជាអ្នកដែលមានទស្សនវិស័យមានគោលដៅមានសេចក្តីនឹងខ្ញុំអត់រំលឹកឡើងវិញទេទេអានឹងខ្ញុំមើលឃើញថាអានឹងវាខ្លាំងវាត្រូវវាល្អវាវិជ្ជមានវាជំរុញលើកទឹកចិត្តជាងមហិច្ឆតានឹងទៅទៀតមែនទេហើយចង់បញ្ជាក់បន្តិចបើសិនជាខ្ញុំសន្មតថាឲ្យពាក្យមហិច្ឆតានឹងត្រូវទៅចោះបងប្អូនលើកដៃវិញហ្នឹងថាការចង់បានហើយមានអីគេធ្វើដោយសុចរិតហ្នឹងខ្ញុំឲ្យត្រូវទៅចោះប៉ុន្តែបងប្អូនសាកទាញក្តាសសមួយហើយយើងទៅសេពាក្យថាអ្នកដឹកនាំអស្ចារ្យនៅកដាលហើយបងប្អូនឆ្លើយសំណួរខ្ញុំថាអ្នកដឹកនាំអស្ចារ្យអាស្រ័យលើកត្តាអីខ្លះបងប្អូនទៅសេចេញមិនស្ទើរទេមែនអត់អញ្ចឹងហ៎បាទសំបីតែបធម៌84000បឋមខណ្ឌក៏សម្រួមមកយើងនិយាយត្រឹមអថង្គិកមៈថា8ទេចុះហើយចុះអ្នកដឹកនាំដ៏អស្ចារ្យមិនបានមកអាស្រ័យមិនបានមកអាស្រ័យជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតតែមួយហ្នឹងហើយយើងគ្រប់គ្រងតែត្រូវសំឡោវាមានគ្រឿងផ្សេងផ្សេងច្រើនណាស់មិនបានយើងយកតែគ្រឿងតែមួយមុខហ្នឹងហើយដាក់សញ្ញាខណ្ឌតែប៉ុណ្្នឹងអានឹងគ្រោះថ្នាក់ណាស់មែនទេ
នេះដូចយើងនិយាយថាជោគជ័យគឺជាការធ្វើឲ្យសម្រេចបាននៅអ្វីដែលខ្លួនឯងមានមហិច្ឆតាហើយចូលបើអាមហិច្ឆតានឹងវាខុសយើងយល់ដែរជោគជ័យគឺជាការធ្វើឲ្យសម្រេចបាននៅអ្វីដែលខ្លួនយើងចង់បានហើយយើងធ្វើបានដាក់សញ្ញាខណ្ឌទៅនឹងចុះបើមធ្យោបាយដែលយើងធ្វើមកយើងមិនឮផ្សាយព័ត៌មានថ្ងៃមុនខ្ញុំចង់បញ្ចេញឈ្មោះទេអានោះសិតតលោប៉ុណ្ណោះសិតចង់បានណោះចាយចង់ជ្រុលចង់ប្រឡែងអស់អាហ្នឹងរឿងនៅលើពិភពលោកយើងនិយាយចេះចោះផត់បាត់ឃើញណាអញ្ចឹងកន្លែងហ្នឹងអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតអត់ត្រឹមត្រូវទេអាស្រ័យទៅលើអីអាស្រ័យដូចខ្ញុំបានលើកឡើងពីខាងដើមបន្តិចដែរថាបើសិនជាបងប្អូនមើលគាត់មានគោលដៅមានផែនការហើយអ្នកដឹកនាំដ៏អស្ចារ្យគឺជាបុគ្គលដែលធ្វើឲ្យសម្រេចចេញជាលទ្ធផលគួរឲ្យស្ញប់ស្ញែងមហិមាហើយគ្រាន់តែមានមហិច្ឆតាខ្ពស់បំផុតនេះមិនប្រកបទៅធ្វើបានទេនេះមែនអត់អញ្ចឹងកុំដាក់ខណ្ឌត្រឹមនឹងខ្ញុំជាយុវជនមានមហិច្ឆតាចង់ខ្លាយទៅជាសហគ្រិនគាត់តែចង់អញ្ចឹងມັນប្រកបតែធ្វើទៅបើក business ជោគជ័យទេតានីអត់តែជោគជ័យបើជោគជ័យភ្នាល់មកខ្ញុំអ្ហ៎មែនអត់បងប្អូនអញ្ចឹងខ្ញុំមិនបដិសេធផ្កាប់មុខទេអត់មានបញ្ញាបើកបញ្ញាបន្តិចទៅចោះថាមហិច្ឆតាខ្ពស់បំផុតហ្នឹងគឺមួយក្នុងចំណោម10ទៅចោះអាហ្នឹងខ្ញុំឲ្យត្រូវចោះមានបើយើងបកប្រែតែមហិច្ឆតាហ្នឹងមកជាគោលដៅជាសក្តិប្រាថ្នាស្អីតែមួយហ្នឹងចោះប៉ិនកុំនៅត្រឹមមួយហ្នឹងខ្ញុំស្ដាប់វាគ្មិនប្រមាញ់ច្រើនណាស់គ្មានវាគ្មិនមួយណានិយាយពីមហិច្ឆតាទេនិយាយអស់ហើយគោលដៅជីម៉ូតូផ្ទះនៅចិត្តវត្តសំកសល់អត់មានគោលដៅអត់មានមហិច្ឆតាទេតែឥឡូវជី507ធ្វើម៉េចតែសួរថាគាត់ជាអ្នកដឹកនាំដ៏អស្ចារ្យអត់អស់មកអរគុណច្រើនសូមអញ្ជើញទៅខាងបេក្ខជនស្រោមឆ្លើយនៅសំណួរចាសូមអរគុណប្អូនប្រុសសូមហៅថាប្អូនប្រុសខ្ញុំមើលអត់ឃើញច្បាស់ថាមិនដឹងជាប្អូនខ្ញុំឬបងខ្ញុំហ្នឹងណាចាអឺចំពោះសំណួរនេះតកតងទៅនឹងពលពតចានៅក្នុងអង្គវេទិកាទាំងមូលមានជាពិសេសគណៈកម្មការខ្ញុំដឹងថាគាត់សិតតែអ្នកឆ្លងកាត់របបពលពតហើយលោកដុកស្រីដែលអញ្ជើញចូលរួមក៏មានមួយចំនួនឆ្លងកាត់របបពលពតប៉ុន្តែភាគច្រើនប្រហែលជាកាត់ក្រោយរបបពលពតដោយឡែកខ្ញុំខ្លួនឯងក៏កាត់ក្រោយរបបពលពតដែរចាអញ្ចឹងចំពោះសំណួរនេះខ្ញុំនឹងឆ្លើយឲ្យអស់លទ្ធភាពរបស់ខ្ញុំហើយសង្ឃឹមថាសំណួរចម្លើយនេះខ្ញុំនឹងបានបន្ទុកពេញតែម្ដងចាពីគណៈកម្មការអញ្ចឹងបងសួរថាពលពតហ្នឹងអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតឥឡូវខ្ញុំចង់ជម្រាបសួរទៅអង្គវេទិកាទាំងមូលតើអ្នកណាដែលនិយាយថាពលពតជាអ្នកដឹកនាំអស្ចារ្យអត់សូមលើកដៃមានទេពលពតជាអ្នកដឹកនាំអស្ចារ្យអត់
អស្ចារ្យរឿងអាក្រក់មិនចឹងប៉ុន្តែនៅក្នុងឃ្លារបស់យើងសំណួររបស់យើងគឺពាក្យថាអ្នកដឹកនាំអស្ចារ្យអត់មាននិយាយថាអាក្រក់ឬល្អទេអញ្ចឹងយើងសូមមើលប្រធានបទយើងឲ្យច្បាស់អញ្ចឹងពលពតគាត់មិនមែនជាអ្នកដឹកនាំអស្ចារ្យអីទេអញ្ចឹងបងអូនត្រូវមើលប្រធានបទឲ្យច្បាស់ហើយការបកស្រាយរបស់ខ្ញុំកន្លងមកហ្នឹងគឺខ្ញុំបញ្ជាក់ច្បាស់ចា៎អញ្ចឹងប៉ុលពតគាត់ចង់ឲ្យមនុស្សរស់នៅក្នុងភាពស្មើគ្នាអត់ឲ្យមានរនាំងវណ្ណៈមានឬក្រទេវាអត់ខុសទេឲ្យមនុស្សរស់នៅក្នុងភាពស្មើគ្នាប៉ុន្តែនៅលើលោកនេះមានអ្វីដែលស្មើគ្នាអត់មានទេបងប្អូនទាំងអស់គ្នាសូមលើកដៃខ្លួនឯងទាំង10មើលលោកគ្រូអ្នកសម្រាប់សរុបសូមលើកដៃតិចណាម្រាមដៃលោកគ្រូស្មើគ្នាអត់អត់មានស្មើទេអញ្ចឹងមិនបានយើងអាចទៀមទាឲ្យមនុស្សរស់នៅស្មើគ្នាបានដូចអ្វីដែលពលពលគាត់ចង់បានអត់ឲ្យហូបអត់ឲ្យមានទ្រព្យសម្បត្តិអត់ឲ្យមានអីវាមិនខុសវាមិនខុសឯនៅក្នុងបរិបទនៃសម័យពលពតនឹងខ្ញុំកាត់ក្រោយប៉ុន្តែខ្ញុំរៀនប្រវត្តិសាស្ត្រប៉ុន្តែពលពតជាអ្នកដឹកនាំមិនមែនបង្ហាញពីភាពអស្ចារ្យទេគឺគាត់បានបង្កើតមហាវិនាសកម្មមួយគឺសម្រាប់អ្នកចេះដឹងសម្រាប់ខ្មែរដូចគ្នារហូតដល់អស់ជាង3លាននាក់អញ្ចឹងហេតុអីរបបប្រល័យពូជសាសន៍ដែលសម្រាប់ជាតិសាសន៍ខ្លួនឯងដែរសម្រាប់ខ្មែរដូចគ្នានេះហេតុអីបានជាប្អូនគិតថាពលពតនឹងគ្រាន់តែឲ្យចង់ឲ្យមនុស្សដែលដឹកនាំឲ្យមនុស្សរស់នៅក្នុងភាពស្មើគ្នានឹងប្អូនគិតថាគាត់ជាអ្នកដឹកនាំអស្ចារ្យវាគ្មានអ្វីដែលបង្ហាញថាគាត់ដឹកនាំអស្ចារ្យទេសូមយើងយកពាក្យហើយនឹងការប្រើប្រាស់ហើយនឹងការយល់ឃើញរបស់យើងទៅប្រើឲ្យបាននៅក្នុងផ្លូវត្រូវពលពតដោយសារតែគាត់ដើរផ្លូវខុសនឹងហើយបានជាគាត់ដោយសារតែមហិច្ឆតារបស់គាត់គ្មានព្រំដែនបានន័យថាគាត់មិនមែនអ្នកដឹកនាំអស្ចារ្យគាត់ប្រើមហិច្ឆតាក្នុងផ្លូវខុសហើយគាត់ទៅសម្លាប់ជាតិសាសន៍ខ្លួនឯងហើយដោយសារតែការចង់ឲ្យមនុស្សរស់នៅស្មើគ្នាប៉ុន្តែហេតុអីបានជាសម្លាប់ជាតិសាសន៍ខ្លួនឯងអញ្ចឹងយើងត្រូវតែបែងចែកឲ្យច្បាស់រវាងភាពអស្ចារ្យរបស់អ្នកដឹកនាំហើយអ្វីដែលអ្នកដឹកនាំធ្វើដើម្បីបំផ្លាញមនុស្សជាតិដើម្បីបំផ្លាញពិភពលោកអញ្ចឹងយើងសិក្សាបន្ថែមទៀតថាស្អីទៅពលពតនឹងហេតុអីបានកើតមានអញ្ចឹងយើងត្រូវសិក្សាបន្ថែមទៀត4 5នាទីដែលខ្ញុំឆ្លោះឆ្លើយនៅកន្លែងនេះមិនមែនមានចម្លើយគ្រប់គ្រាន់ទាំងស្រុងដើម្បីបញ្ជាក់នៅចម្លើយគ្រាន់តែថាភាពស្មើគ្នាដែលពលពតចង់បានហ្នឹងថាគាត់ជាអ្នកដឹកនាំអស្ចារ្យទេអញ្ចឹងយើងជាយុវជនចំនួនក្រោយយើងត្រូវតែចេះសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រពីដានជើងអតីតកាលរបស់អ្នកដឹកនាំជំនាន់មុនថាគាត់បានធ្វើអ្វីខ្លះដែលជួយឲ្យប្រទេសជាតិរីកចម្រើនតើគាត់បានធ្វើអ្វីខ្លះដែលជួយឲ្យប្រទេសជាតិនឹងវិនាសអន្តរាយអញ្ចឹងខ្ញុំនៅតែការពីឲ្យខ្ញុំនៅចង់និយាយប្រាប់ថាអ្នកដឹកនាំអស្ចារ្យមិនមែនសាងវិនាសកម្មឲ្យមនុស្សជាតិទេអ្នកដឹកនាំអស្ចារ្យគឺកសាងមនុស្សជាតិកសាងសង្គមជាតិឲ្យរីកចម្រើនឲ្យរុងរឿងណាឲ្យប្រជាពលរដ្ឋរបស់ខ្លួនឯងរស់នៅក្នុងភាពសុខដុមរមនាមិនមែនធ្វើដើម្បីបំផ្លាញមនុស្សជាតិទេអញ្ចឹងសរុបមកវិញពលពតមិនមែនជាអ្នកដឹកនាំអស្ចារ្យទេហើយការដែលគាត់ចង់ឲ្យមនុស្សរស់នៅក្នុងភាពស្មើគ្នាដែលអត់មានវណ្ណៈមាននឹងក្រហ្នឹងណាគឺមិនមែនជាគោលបំណងពិតរបស់គាត់ទេគាត់ធ្វើដើម្បីតែមហិច្ឆតាផ្ទាល់ខ្លួនរបស់គាត់តែប៉ុណ្ណោះចាអញ្ចឹងសង្ឃឹមថាការបកស្រាយរបស់ខ្ញុំនឹងឆ្លើយតបនៅអ្វីដែលបងប្អូនចង់បានចាសូមអរគុណបាទអរគុណច្រើនមែនទែនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះឈានទៅសំណួររបស់អ្នកគណៈកម្មការម្នាក់មួយសំណួរមានន័យថាមែនម្នាក់មួយសំណួរសុំមួយសំណួរខាងស្របនិងមួយសំណួរសម្រាប់ខាងបដិសេធដើម្បីកុំឲ្យថាអត់បានចូលរួមសួរនិងរើស
អ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាខ្ពស់ខ្ញុំសូមសួរទៅខាងស្របចាលោកគ្រូមហាត្មគុន្ធីគាត់មានប្រសាសន៍ពីរទី1គាត់ថាអ្នកដែលមានជាងគេបំផុតមិនមែនជាអ្នកដែលមានទ្រព្យច្រើនជាងគេទេជាអ្នកដែលអត់ត្រូវការស្អីទាំងអស់ឬក៏ជាអ្នកដែលត្រូវការតិចបំផុតទី2គាត់និយាយថាការរស់នៅរបស់គាត់នឹងគឺជាសារនៃជីវិតរបស់គាត់យល់ទាំងពីរបាទចា៎បាទដូច្នេះសំណួរសួរថាខ្ញុំគិតថាបើសិនខ្ញុំសួរថាមហាត្មាហ្គាន់ឌីនឹងជាអ្នកដឹកនាំអត់ខ្ញុំមហាត្មាហ្គាន់ឌីជាអ្នកនាំអត់អ្នកដឹកនាំអូខេដូច្នេះពេលដែលគាត់មានប្រសាសន៍ពីរឃ្លាហ្នឹងគំនិតពីរហ្នឹងដូច្នេះមហាត្មាហ្គាន់ធីដែលជាអ្នកដឹកនាំហ្នឹងតើគាត់ជាមនុស្សមានមហិច្ឆតាខ្ពស់បំផុតឬក៏អត់សូមអញ្ជើញបកស្រាយបាទបាទខ្ញុំសុំសួរទៅខាងបដិសេធដោយសារពាក្យមហិច្ឆតានេះមិនមែនគ្រាន់តែប្រែថាលោភលន់មួយយ៉ាងទេបាទមហិច្ឆតាមហានិងអិច្ឆតាគឺសេចក្តីប្រាថ្នាធំប្រសិនបើគេមានសេចក្តីប្រាថ្នាធំប្រាថ្នាខ្ពស់ស្មើនឹងអ្វីដែលគេអាចធ្វើបានតើគេអាចមានមហិច្ឆតាដើម្បីភាពអស្ចារ្យនឹងទេបាទសូមអរគុណអឺយកសំណួរបានខាងបដិសេធអូខេអរគុណច្រើនចឹងទេឥឡូវសូមឲ្យខាងប៉ែនខានារីអឺមុនជាអ្នកដែលឆ្លើយសំណួរនឹងមុនហើយបន្តមកចាំខាងបដិសេធសូមអញ្ជើញចាសូមក្រាបថ្វាយបង្គំឡើងទៀតឲ្យសូមអរគុណលោកគ្រូគណៈកម្មការដែលបានសួរសំណួរនេះមកកាន់យើងខ្ញុំអឺសប្បាយចិត្តពេលឮឈ្មោះមហាធម៌គុន្ធីអឺខ្ញុំនិយាយរួមទៅនៅពេលដែលខ្ញុំចាប់ផ្ដើមចេះអានសៀវភៅនៅពេលដែលបន្ទាប់ពីសៀវភៅនៃដែលខ្ញុំសិក្សារាល់ថ្ងៃនៅសាលារៀនណាពីថ្នាក់បឋមរហូតដល់ចប់ខ្ញុំរៀនចប់ទៅគឺគាត់ជាបុគ្គលទី1ដែលខ្ញុំស្គាល់មុនគេតាមរយៈការអានហើយខ្ញុំប្រតិបត្តិតាមឃ្លាមួយរបស់គាត់គឺគាត់និយាយថាមានឃ្លាមួយថាអនាគតពឹងផ្អែកទៅលើអ្វីដែលអ្នកកំពុងធ្វើនាពេលបច្ចុប្បន្នដោយសារតែពាក្យនេះហើយទើបធ្វើឲ្យខ្ញុំខំប្រឹងប្រែងរហូតមកដល់ពេលនេះខ្ញុំនៅតែខំប្រឹងប្រែងបន្តទៀតពីព្រោះខ្ញុំជឿថាអនាគតនៅថ្ងៃស្អែកគឺជាអ្វីដែលខ្ញុំខំប្រឹងធ្វើឲ្យបានល្អបំផុតនៅពេលនេះនៅថ្ងៃនេះអញ្ចឹងមហាធម៌គុន្ធីទោះបីខ្ញុំមិនដឹងថាគាត់អ្នកណាទេមិនស្គាល់គាត់ពិតប្រាកដប៉ុន្តែខ្ញុំបានទៅដល់កន្លែងរបស់គាត់ដែលជាសារមន្ទីររបស់គាត់នៅប្រទេសឥណ្ឌាកាលពីឆ្នាំមុនចាហើយខ្ញុំពិតជារំភើបណានៅពេលទៅដល់កន្លែងហ្នឹងខ្ញុំឃើញរឿងអស្ចារ្យជាច្រើនដែលមហាធម៌គុន្ធីបានធ្វើរូបជាច្រើនដែលនៅប្រទេសឥណ្ឌាហ្នឹងគាត់បានរៀបចំនៅក្នុងសារមន្ទីរដ៏អស្ចារ្យដែលជាវីរៈបរិសុទ្ធរបស់ប្រទេសឥណ្ឌាអញ្ចឹងចំពោះសំណួររបស់លោកគ្រូដែលថាដោយសារតែគាត់ថាសំណួរចំនួនចំណុច2ថាអ្វីដែលគាត់មានជាសារជីវិតរបស់គាត់ទេហើយរឿងទ្រព្យសម្បត្តិមិនសំខាន់សម្រាប់គាត់ទេខ្ញុំឃើញថាអញ្ចឹងពិតមែនពេលដែលខ្ញុំទៅដល់សារមន្ទីរដ៏អស្ចារ្យរបស់មហាធម៌គុន្ធីនៅប្រទេសឥណ្ឌាហ្នឹងខ្ញុំឃើញថាមានរូបសំណាក់ជារូបថតក៏មានជាការរៀបចំជារូបគេហៅថាសំណាក់ណាក៏មានច្រើនហើយនិយាយពីប្រវត្តិតាំងពីគាត់នៅក្មេងរហូតដល់គាត់ដល់ចាស់ហើយខ្ញុំបានថតរូបជាច្រើនយកមកហើយខ្ញុំមើលខ្ញុំអាន
តកតងទៅនឹងអ្នកដឹកនាំដែលមានមហិច្ឆតាខ្ពស់បំផុតហើយសម្លាយចំសំតកតងទៅនឹងសំណួររបស់លោកគ្រូថាមហាធម៌គន្ធីគាត់មានមហិច្ឆតាអត់ព្រោះគាត់អត់មានទេខ្ញុំសូមឆ្លើយថាគាត់គ្មានមហិច្ឆតាសម្រាប់ខ្លួនគាត់ទេប៉ុន្តែគាត់មានមហិច្ឆតាសម្រាប់ប្រជាជាតិនិងប្រទេសជាតិរបស់គាត់គឺគាត់ចង់រំដោះប្រទេសរបស់គាត់ចេញពីអាណានិគមរបស់អង់គ្លេសនេះគឺជាមហិច្ឆតាអស្ចារ្យដែលអ្នកដឹកនាំដូចជាគាត់ហ្នឹងមិនងាយមានអ្នកណាមានទេហើយគឺមានតែមហាធម៌គន្ធីហ្នឹងមួយឯងនៅលើភពលោកមានមហាធម៌គន្ធីទី2អត់មានទេចាគឺអត់មានទេគឺមានតែគាត់មួយនឹងឯងអញ្ចឹងគាត់គ្មានទេមហិច្ឆតាឲ្យគាត់ខ្លួនគាត់ខ្លាចជាអ្នកមានទ្រព្យព្រោះគាត់មិនមែនជាសហគ្រិនណាគាត់ជាអ្នកទៀមទីឯករាជ្យឲ្យប្រទេសរបស់គាត់អញ្ចឹងគាត់មានមហិច្ឆតាចង់ឲ្យប្រជាជាតិរបស់គាត់រស់នៅទៅដោយឯករាជ្យមិននៅក្រោមអាណានិគមរបស់បរទេសនេះគឺជាមហិច្ឆតាដែលអ្នកដឹកនាំដ៏អស្ចារ្យដូចជាគាត់នេះធ្វើឡើងដើម្បីប្រជាជាតិរបស់គាត់ដើម្បីមនុស្សជាតិរបស់គាត់ខ្ញុំឃើញរូបគាត់ដែលដើរកាន់ឈើច្រត់ស្លៀកតែក្បិនចងខ្ញុំសំណោះពេលខ្ញុំឃើញរូបហ្នឹងខ្ញុំទៅដល់សារមន្ទីរហ្នឹងខ្ញុំជាតែគិតថាហេតុអីបានជាគាត់អស្ចារ្យខ្លាំងម្ល៉េះហេតុអីបានជាគាត់ធ្វើរឿងហ្នឹងបានគ្រាន់តែគាត់ប្រើប្រាស់អហិង្សាដើម្បីទាមទារសន្តិភាពគាត់បានប្រើប្រាស់អហិង្សាដើម្បីការពារសន្តិភាពហើយនៅនេះខ្ញុំបានកត់ឃ្លាមួយរបស់គាត់គាត់និយាយថាមេត្តាគឺជាអ្នកឧបត្ថម្ភលោកករុណាគឺជាលក្ខណៈរបស់មហាបុរសអញ្ចឹងមហាធម៌គន្ធាគឺជាមហាវីរៈបុរសរបស់ប្រទេសឥណ្ឌាដោយសារតែគាត់មានករុណាគាត់បានធ្វើរឿងអស្ចារ្យជាច្រើនដែលប្រជាជនឥណ្ឌាមិនអាចភ្លេចគាត់បានទេគឺគេនៅតែកត់ត្រាទុកហើយកន្លែងដែលសារមន្ទីររបស់គាត់នឹងគឺជាសារមន្ទីរប្រវត្តិសាស្ត្រដែលមនុស្សទាំងអស់សំបីតែភ្ញៀវទេសចរទាំងខ្ញុំដែលទៅក៏ខ្ញុំថាដាច់ខាត់ខ្ញុំត្រូវទៅដល់កន្លែងហ្នឹងខ្ញុំត្រូវទៅចង់ស្គាល់ថាមិនមែនអានតែសភើទេទៅដល់ឲ្យឃើញភាពពិតជាក់ស្ដែងថាតើមហាធម៌គន្ធីនោះគាត់អស្ចារ្យប៉ុណ្ណាអស្ចារ្យប៉ុណ្ណាដូចខ្ញុំទៅអាមេរិកចឹងសភើរបស់លោកគ្រូរដ្ឋាមានប្រមាណដែលមហាសិទ្ធិនឹងខ្ញុំទៅដល់បាន8កន្លែងពីព្រោះខ្ញុំចង់តែឃើញថាអាកន្លែងពិតរបស់គេនឹងមិនហេតុអីបានគេធ្វើបានអញ្ចឹងខ្ញុំពិតជាស្ងើចសរសើរមហិច្ឆតាដ៏អស្ចារ្យរបស់មហាធម៌គន្ធីគាត់ធ្វើដើម្បីប្រជាជាតិរបស់គាត់ដើម្បីប្រជាជនរបស់គាត់ដើម្បីសន្តិភាពសន្តិភាពដែលកើតឡើងដោយគ្មានហិង្សាសន្តិភាពដែលកើតឡើងដើម្បីធ្វើឲ្យប្រជាជនរបស់គាត់មានឯករាជ្យពេញលេញក្នុងការចូលរួមកសាងអភិវឌ្ឍប្រទេសទោះបីជាអត់មានគាត់ទៅគាត់ស្លាប់ទៅយូរឆ្នាំទៅហើយប៉ុន្តែប្រជាពលរដ្ឋរបស់គាត់នៅតែចងចាំនៅវីរភាពនិងភាពអស្ចារ្យរបស់គាត់ដែលគាត់បានធ្វើដើម្បីប្រទេសមួយនេះអញ្ចឹងសម្រាប់នេះខ្ញុំគិតថាមហាធម៌គន្ធីគាត់មានមហិច្ឆតាអស្ចារ្យតែមហិច្ឆតាសម្រាប់ប្រជាជាតិមិនមែនមហិច្ឆតាឲ្យខ្លួនគាត់នឹងខ្លាចជាមនុស្សមានបានទេតែមហិច្ឆតាបែបនេះគឺជាមហិច្ឆតាដែលធ្វើចេញពីបេះដូងពីក្តីស្រឡាញ់ដែលអ្នកដឹកនាំទាំងអស់គ្នាគួរតែយកគំរូតាមចា៎សូមអរគុណបាទសូមអញ្ជើញខាងបេក្ខជនខាងបដិសេធសូមអរគុណលោកគ្រូតាបានសួរសំណួរល្អតាមពិតមហិច្ឆតាដោយលោកគ្រូគាត់បកស្រាយអញ្ចឹងតាមពិតន័យមាន3នឹងមែនទី1គឺសេចក្តីប្រាថ្នាធំទី2ការចង់បានច្រើនទី3សេចក្តីលោភលន់តែតួខ្ញុំជាអ្នកបដិសេធអញ្ចឹងខ្ញុំទាញ2ចុងក្រោយមកបកស្រាយហើយសួរថាចុះបើគេមានសេចក្តីប្រាថ្នាធំសមស្របទៅនឹងលទ្ធភាពដែលគេអាចធ្វើបានតើគេជាអ្នកដឹកនាំដ៏អស្ចារ្យឬអត់ខ្ញុំមិនបដិសេធទេតកតងទៅនឹងទស្សនៈនេះគឺពិតជាត្រឹមត្រូវមួយចំណែកតែសួរថាប៉ុណ្ណឹងវាគ្រប់អត់
វានៅច្រើនទៀតនៅច្រើនទៀតឧទាហរណ៍យើងនិយាយថាអ្នកដឹកនាំអស្ចារ្យឬមេដាបៃតាគឺជាមនុស្សដែលមានមេត្តាហើយយើងនៅតែជ្រុំត្រឹមមេត្តាចុះករណាមុទិតាឧបេខាយកទៅណាមែនទេបងប្អូនយកទៅណាអញ្ចឹងព្រំវិហារធរអញ្ចឹងតកតងទៅនឹងចំណុចនេះគឺអ្វីដែលសំខាន់ត្រង់ថាលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំដ៏អស្ចារ្យមួយក្នុងចំណោម elements ជាធាតុគឺត្រឹមត្រូវហើយអ្នកដឹកនាំអស្ចារ្យគឺជាមនុស្សដែលមានមហិច្ឆតាការសេចក្តីប្រាថ្នាសមទៅនឹងលទ្ធភាពដែលខ្លួនអាចធ្វើបានក៏ប៉ុន្តែអ្វីដែលលើសពីនឹងគឺធាតុសំខាន់ជាច្រើនទៀតតាក់ទងទៅនឹងវិធីសាស្ត្រអំណាចឬអតិពលក្នុងការធ្វើឲ្យអ្នកដើរតាមជាមួយនឹងគាត់ share common understanding common vision ទៅនឹងអ្វីដែលជាសេចក្តីប្រាថ្នារបស់គាត់នឹងឲ្យគេមានភាពជាម្ចាស់រួមគ្នាក្នុងការសម្រេចនៅមហិច្ឆតាឬក៏សេចក្តីប្រាថ្នាធំរបស់អ្នកដឹកនាំដ៏អស្ចារ្យនឹងលើពីនេះវាតាក់ទងទៅនឹងការខិតខំផ្ដោតអភិវឌ្ឍជាប្រចាំដើម្បីធ្វើឲ្យសម្រេចនៅលទ្ធផលនេះគឺធាតដតីផ្សេងៗជាច្រើនទៀតអញ្ចឹងក្នុងន័យនេះគឺសូមបញ្ជាក់អង្គពិធីទាំងមូលថាបើយើងជាអ្នកដឹកនាំដ៏អស្ចារ្យអ្នកដឹកនាំអស្ចារ្យគឺយើងមានមហិច្ឆតាយើងមានសេចក្តីប្រាថ្នាធំខ្ពស់បំផុតហើយបងប្អូនទៅមើលតើតើចរិតលក្ខណៈគេឈ្មោះនិងភាពតាក់ទាញរបស់យើងជាអ្នកដឹកនាំនឹងមានកម្រិតណាមានកម្រិតណា Team Support សមាជិកដែលគ្រប់គ្រងយើងមានកម្រិតណាអញ្ចឹងចំណុចទាំងអស់នេះគឺខ្ញុំគ្រាន់តែចង់ចូលរួមចំណែកថាអ្នកដឹកនាំដ៏អស្ចារ្យមានសេចក្តីប្រាថ្នាធំបំផុតនៅក្នុងជីវិតគឺជាធាតុមួយដ៏សំខាន់ដែរប៉ុន្តែនៅធាតុដ៏សំខាន់ជាច្រើនទៀតដែលយើងជាអ្នកដឹកនាំចំនួនក្រោយគួរក៏បីស្រាវជ្រាវស្វែងរកអ្វីជាធាតុជាកត្តាដ៏តីសំខាន់ដែលខ្ញុំលើកជាការប្រៀបធៀបថាសំឡមមជូរគ្រឿងត្បិតអីគឺពិតជាត្រូវការត្រួយ7ត្រូវការមជូរប៉ុន្តែមិនមែនអាស្រ័យទៅលើមជូរតែមួយមុខវាចេញមជូរគ្រឿងហើយវាអាចចេញទៅជារសជាតិដ៏ឆ្ងាញ់នោះទេព្រឹកមិញគឺយើងបានរៀនសូត្រពីអង្គញាបុត្រមនីដែរថាយើងធ្លាប់និយាយពីមុនថាសំឡឆ្ងាញ់ត្បិតគ្រឿងតែគាត់មានប្រសាសន៍ថាសំឡឆ្ងាញ់គឺត្បិតអ្នកស្លគ្រឿងយើងអាចទៅទិញបានដូចគ្នាប៉ុន្តែទេពកុសលនៃការអនុវត្តរបស់អ្នកដឹកនាំដ៏អស្ចារ្យដើម្បីសម្រេចបានមហិច្ឆតានោះវារឹតតែសំខាន់ជាងមហិច្ឆតានឹងទៅទៀតសូមបបិននឹងទៅចោះនៅសល់សាច់រឿងដតីទៀតប៉ុនម៉ោងអស់ហើយសូម
អរគុណលោកគ្រូបានដាក់សំណួរឲ្យខ្ញុំបាទអរគុណច្រើនសម្រាប់គូទាំងពីរអឺឥឡូវនេះយើងឈានដល់វគ្គដោះស្រាយបញ្ហាពីព្រោះមិញនេះបានឆ្លងផុតកងប៉ុនទី1កងប៉ុនទី2កងប៉ុនទី3ឥឡូវនេះយើងចូលទៅដល់កងប៉ុនទី4វគ្គដោះស្រាយបញ្ហាដែលជារឿងដ៏សំខាន់បំផុតដែរដែលទាមទារគំនិតក៏ដូចជាគតិបណ្ឌិតរបស់តួអង្គទាំងពីរមិនដវងយើងប្រកួតគ្នាជាលក្ខណៈ debate ឥឡូវនេះយើងប្រកួតគ្នាដោះស្រាយបញ្ហាម្ដងតើធ្វើដូចម្ដេចដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់មានជីវិតថ្លៃថ្នូរនិងរុងរឿងគ្មានដែនកំណត់មានន័យថាសប្ដាហ៍នេះយើងមានបញ្ហាវិបត្តិដែលគេអត់ចង់ធ្វើការជាបុគ្គលិកគេដោយសារតែវាអត់មានអនាគតឬក៏អត់មានសក្តីថ្លៃថ្នូរឬក៏រុងរឿងហ្នឹងអញ្ចឹងដើម្បីយើងជួយវាសនាអ្នកដែលធ្វើកិច្ចការងារឲ្យគេមានជីវិតថ្លៃថ្នូរដែរមានភាពរុងរឿងដែរបើក្នុងនាមជាអ្នកទាំងពីរតើម្នាក់ម្នាក់មានគំនិតថាតើធ្វើដូចម្ដេចដើម្បីឲ្យបុគ្គលិកហ្នឹងមានជីវិតរុងរឿងនិងថ្លៃថ្នូរដោយគ្មានដែនកំណត់ដែរនោះសូមអញ្ជើញលោកឃឹមសុខេងមុនសូមអញ្ជើញរយៈពេល5នាទីអរគុណខ្ញុំសូមលើកបទពិសោធន៍ជាក់ស្ដែងដើម្បីឲ្យបុគ្គលិកដែលគាត់ធ្វើការជាមួយយើងម្នាក់ម្នាក់មានជីវិតថ្លៃថ្នូរនិងរុងរឿងគ្មានដែនកំណត់ខ្ញុំគិតថាកត្តាទី1គឺធ្វើខ្លួនយើងឲ្យคล้ายទៅជាអ្នកដឹកនាំដែលមានជីវិតថ្លៃថ្នូរមុនគេមានជីវិតថ្លៃថ្នូរមុនគេមានភាពជាគំរូពីព្រោះកត្តាគេឈ្មោះចរិតសមត្ថភាពនិង branding របស់យើងជាអ្នកដឹកនាំវាបានផ្ដល់នៅការឆ្លើយតបមួយទៅបុគ្គលិកដែលគាត់ចង់បានកន្លែងការងារមួយដែល stable ការងារមួយក្រុមហ៊ុនមួយដែលមានស្ថិរភាពជាពិសេសនៅជាមួយនឹងអ្នកដឹកនាំដ៏អស្ចារ្យដូចចេកម៉ាគាត់និយាយអញ្ចឹងគាត់ថាបើកុំជ្រើសរើសក្រុមហ៊ុនដែលធំកុំជ្រើសរើសក្រុមហ៊ុនគាត់ជ្រើសរើសអ្នកដឹកនាំជ្រើសរើសអ្នកដឹកនាំនេះគឺជាគំនិតរបស់ចេកម៉ាអញ្ចឹងកាលណាដែលមានអ្នកដឹកនាំដែលគាត់ជាគំរូទាំងគេឈ្មោះទាំងកិត្តិយសទាំងអីហ្នឹងអាហ្នឹងគឺមានភាពតាក់ទាញមួយទី2សក្តានុពលនៃការរីករបស់ក្រុមហ៊ុនរបស់ស្ថាប័នដែលធ្វើឲ្យបុគ្គលិកគាត់មានជំនឿថានៅពេលដែលគាត់នៅហ្នឹងគាត់នឹងមានអនាគតជាមួយអ្នកដឹកនាំហ្នឹងបណ្ដោះបណ្ដាលឲ្យគាត់មើលឃើញពីបុព្វហេតុនៃការដែលយើងរួមគ្នានៅក្នុងស្ថាប័នហ្នឹងក្នុងបុព្វហេតុអីអានេះសំខាន់បើសិនជាដើម្បីតែបុព្វហេតុលុយចំណេញរបស់តកែប្រហែលជាបុគ្គលិកមិននៅជាមួយយូរទេហើយដើម្បីតែប្រាក់ចំណេញទង្វើរបស់ខ្លួនធ្វើឲ្យប៉ះពាល់ទៅដល់សហគមន៍ប៉ះពាល់ទៅដល់អតិថិជនក៏បុគ្គលិកដែលគេចង់បានជីវិតថ្លៃថ្នូរគេមិននៅជាមួយដែរព្រោះមេអត់មានសិលបាត់ឯហ្នឹងហើយបើភ្ជាប់នៃនេះជាមួយនឹងអ្វីដែលខ្ញុំលើកម្សិលមិញថាគោលការណ៍សំខាន់3ដែលអ្នកដឹកនាំស្ថាប័នធ្វ
ើតា3នឹងឲ្យបានជីវិតជោគជ័យថ្លៃថ្នូរហើយគ្មានដែនកំណត់ទេអារឿងជោគជ័យទី1ជួយឲ្យបុគ្គលិករបស់ខ្លួនមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តហូបចុកកុំយកអាហារដែលមានមេរោគមានជាតិពុលដាក់ក្នុងខ្លួនគំនិតទាំងឡាយណាដែលវាជាមេរោគជាសម្រាមកុំយកមកដាក់នៅក្នុងខួរក្បាលរៀនសមាធិរៀនបដិបត្តិរៀនជំរុះចោលនៅសភាវៈអាក្រក់តាមមជ្ឈបាយច្រើនណាស់ព្រះអង្គដឹងពីសមាធិការអប់រំចិត្តអីផ្សេងៗច្រើនណាស់ទី2គឺពង្រឹងនិងអភិវឌ្ឍសមត្ថភាពទាំងបច្ចេកទេសនិងការគិតឲ្យរៀនជាប្រចាំដើម្បីឲ្យទាន់ទៅនឹងកលានុវត្តភាពរបស់ទីផ្សារនិងការវិវត្តរបស់ស្ថាប័នដែរហើយក្រុមហ៊ុនខ្លះគេឲ្យ HR និយាយពី Career Development Plan អញ្ចឹងឲ្យបុគ្គលិកគាត់មើលឃើញតែគាត់ grow ជាមួយនឹងស្ថាប័នហ្នឹងឈានទៅដល់ការទទួលបាននៅប្រាក់ចំណេញចែកឈានទៅដល់មាន share ដូចខ្ញុំទោសខ្ញុំ note នៅក្នុងnote របស់ខ្ញុំដូចស្ថាប័នធនាគារមួយចំនួនគេផ្ដល់ឱកាសឲ្យបុគ្គលិករបស់គេមាន share នៅក្នុងហ្នឹងអញ្ចឹងបើសិនជាគេមើលឃើញថាគេមានបទពិសោធន៍នៅហ្នឹងគេមានបច្ចេកទេសនៅហ្នឹងអា know how នៅហ្នឹង tool នៅហ្នឹងបទពិសោធន៍នៅហ្នឹងហើយស្ថាប័នកាន់តែពូនផ្ដុំទៅមានកិត្តិយសមានគេឈ្មោះតើគេចាំបាច់ទៅណាហើយស្អីត្រូវបានគេការពារទាំងអស់ហើយជាពិសេសនៅពេលដែលស្ថាប័ននោះមានគោលនយោបាយមានគោលការណ៍ប្រកបដោយគុណធម៌បងប្អូនគិតមើលជីវិតថ្លៃថ្នូរអត់ជីវិតថ្លៃថ្នូរអត់កុំគិតថាជីវិតថ្លៃថ្នូរអាស្រ័យទៅលើលុយហើយចរិតមើលមិនបានអត់ទេលុយច្រើនมันអាចយកមកទិញសុខភាពបានទេអត់ទេគោលការណ៍3នេះគឺសំខាន់ណាស់ហើយបើធ្វើបានតែ3ហ្នឹងជីវិតថ្លៃថ្នូរមិនដឹងយកទៅណាអស់ទេជោគជ័យមិនដឹងយកអស់ទៅណាទៅណាអស់ទេបងប្អូនអាចធ្វើបានអត់បើសុំទោសបងប្អូនយល់ថា3ហ្នឹងត្រូវអត់ប្រហែលជាយល់តែត្រូវសំលឹកដៃធ្វើបានអត់ទះដៃអបសាទរសូមអរគុណច្រើនសម្រាប់បេក្ខជនទី1ឥឡូវសូមចូលទៅបេក្ខជនទី2ដើម្បីថាខ្លួនមានពេល5នាទីដើម្បីធ្វើការចូលរួមដោះស្រាយតើធ្វើម៉េចដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់មិនឋាននៅកម្ពុជាមិនឋាននៅក្នុងពិភពលោកនេះទេមានជីវិតថ្លៃថ្នូរនិងរុងរឿងគ្មានដែនកំណត់សូមអញ្ជើញរយៈពេល5នាទីចាសូមអរគុណសូមក្រាបថ្វាយបង្គំព្រះអង្គសូមគោរពលោកជំទាវរដ្ឋមន្ត្រីចាសូមគោរពគណៈកម្មការម្ដងទៀតហើយអង្គប្រធានទាំងមូលអ្នកសម្របសម្រួលដូចធ្វើបាបខ្ញុំហ្នឹងមិញសួរទៅសម្រួលទៅខាងនោះថាគ្រាន់តែឲ្យជីវិតថ្លៃថ្នូរប៉ុន្តែឲ្យខ្ញុំធ្វើដល់ពិភពលោកទៀតឥឡូវបងប្អូនឮសូរសំនួនហ្នឹងអត់ចាជីវិតថ្លៃថ្នូរមិនថឹងប្រទេសកម្ពុជារហូតទៅដល់ពិភពលោកទៀតចាអញ្ចឹងបានន័យថាលោកគ្រូផ្ដល់តម្លៃដល់ខ្ញុំខ្ពស់ចាសូមអរគុណចំពោះសំនួននេះចំពោះតើតើត្រូវធ្វើដោយម្ដេចដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់មានជីវិតថ្លៃថ្នូរហើយនឹងរុងរឿងគ្មានដែនកំណត់ខ្ញុំចង់បែងចែកនៅក្នុងឃ្លានេះជា2ទី1ភាពថាថ្លៃថ្នូរនៅក្នុងភាសាអង់គ្លេសវាយើងហៅថា dignity ចាភាពថ្លៃថ្នូរទី2គឺរុងរឿងសម្បូរសប្បាយprosperity ចាហើយអត់មានដែនកំណត់ទៀតយើងមានពាក្យកន្លឹះ3នៅក្នុងហ្នឹង no limitation អត់មានដែនកំណត់ទេ
អញ្ចឹងខ្ញុំគាត់ថាវាមិនមែនជាការងាយស្រួលទេក្នុងនាមយើងជាអ្នកដឹកនាំនៅទីនេះលោកជំទាវរដ្ឋមន្ត្រីហើយលោកជំទាវខាងក្រសួងអប់រំហើយអាដាមដែលជាអ្នកមានតួនាទីជាអ្នកគ្រប់គ្រងជាអ្នកដឹកនាំខ្ញុំគាត់ថាវាមិនងាយស្រួលទេប៉ុន្តែយើងអាចធ្វើរឿងជាច្រើនដើម្បីជួយដល់បុគ្គលិកនៅក្រោមបង្គាប់របស់យើងធ្វើម៉េចឲ្យគាត់មានជីវិតថ្លៃថ្នូរនិងរុងរឿងគ្មានដែនកំណត់គំនិតរបស់ខ្ញុំក៏មិនខុសពីលោកគ្រូឃឹមសុខហេងប្រហែលដែរចា៎ដោយសារតែខ្ញុំមានវិជ្ជាជីវៈជាគ្រូពេទ្យប៉ុន្តែខ្ញុំក៏មានវិជ្ជាជីវៈជាអ្នកគ្រប់គ្រងផ្នែកពាណិជ្ជកម្មដែរចា៎ចឹងខ្ញុំតែងតែផ្ដោតតម្លៃទៅលើសុខភាពជាគោលខ្ញុំគិតថាប្រធានបទសុខភាពនេះសំខាន់លោកគ្រូសុខហេងក៏លើកខ្ញុំក៏លើកចឹងនៅពេលដែលមានមនុស្សពីរនាក់លើកដូចគ្នាខ្ញុំគិតថាវាកាន់តែអស្ចារ្យសំខាន់ទៀតអញ្ចឹងបុគ្គលិកដែលមានជីវិតថ្លៃថ្នូរនិងរុងរឿងទៅទៅបានតើតើគាត់មានសុខភាពល្អសិនចាទី1ខ្ញុំតែងតែគិតទៅដល់សុខភាពជាចម្បងបើសិនជាយើងនិយាយទៅដល់ក្រុមហ៊ុននៅទីនេះសម្រាប់ខ្ញុំរយៈពេលនេះខ្ញុំអត់ទាន់បាននិយាយពីអាជីវកម្មរបស់ខ្ញុំទេគឺកៃតម្បាញខ្មែរទោះបីជាអាជីវកម្មខ្ញុំទើបតែចាប់ផ្ដើមបានជាង3ឆ្នាំប៉ុន្មានប៉ុន្តែខ្ញុំមានទិសដៅនិងគោលបំណងរបស់ខ្ញុំចង់ឃើញបុគ្គលិករបស់ខ្ញុំរស់នៅថ្លៃថ្នូរហើយសេវោបានន័យថាសេវោហ្នឹងមិនមែនមានលុយច្រើនទេចាប៉ុន្តែសេវោទី1ហ្នឹងគឺគាត់មានសុខភាពល្អចាសុខភាពល្អគឺគាត់អាចធ្វើការបម្រើការឲ្យក្រុមហ៊ុនឲ្យស្ថាប័នរបស់ខ្ញុំហើយអាចគាត់អាចបម្រើទៅដល់អតិជនបានល្អប្រសើរទៀតទី2ភាកថារុងរឿងថ្លៃថ្នូរហ្នឹងតើតែខ្ញុំខ្លួនឯងនេះជាអ្នកដឹកនាំប្រកបដោយគេហៅថាភាពថ្លៃថ្នូរមានភាពជាអ្នកដឹកនាំប្រកបដោយសីលធម៌គុណធម៌ជាមុនសិនតើបុគ្គលិកខ្ញុំគាត់មើលឃើញគំរូហ្នឹងហើយគាត់អាចយកខ្ញុំជា role model របស់គាត់បានតែបើខ្ញុំដឹកនាំទៅខ្ញុំជាមនុស្សដែលត្រូវជេខ្ញុំជាមនុស្សដែលត្រូវស្ដីឲ្យតើបុគ្គលិកគាត់ទៅធ្វើមិនមានគំរូល្អទៅកើតអញ្ចឹងសំខាន់យើងជាអ្នកដឹកនាំយើងត្រូវធ្វើជាគំរូល្អសិនហើយបុគ្គលិកគាត់នឹងធ្វើតាមយ៉ាងហោចណាស់ក៏គាត់បានរៀនបានភាគរយមួយចំនួនដែលអាចឲ្យគាត់យកទៅអនុវត្តសម្រាប់ជីវិតប្រចាំថ្ងៃដែរទី3ខ្ញុំចង់និយាយអំពីស្ថានភាពគ្រួសារក្នុងនាមខ្ញុំជាអ្នកដឹកនាំដែលមានគ្រួសារមានកូនខ្ញុំចង់ឃើញបុគ្គលិករបស់ខ្ញុំមានភាពរុងរឿងទាំងក្នុងគ្រួសារទាំងជីវិតការងារពីព្រោះបើយើងមានការងារល្អហើយយើងគ្មានក្រុមគ្រួសារល្អក៏វាពិបាកដែរអញ្ចឹងយើងត្រូវចេះធ្វើម៉េចឲ្យមានសមភាពរវាងជីវិតគ្រួសារនិងជីវិតការងារអញ្ចឹងពាក្យថារុងរឿងនិងថ្លៃថ្នូរគ្មានដែនកំណត់មិនមែនសំដៅទៅបុគ្គលិករបស់យើងនឹងមានលុយច្រើនហើយមានទ្រព្យសម្បត្តិច្រើនហើយមានរឿងអ្វីគេហៅលុយលានទំនើបទេតើតើបុគ្គលិកនឹងរស់នៅទៅដោយភាពសុខដុមរមនារស់នៅទៅដោយជីវិតប្រកបទៅដោយគុណធម៌មានភាពថ្លៃថ្នូរក្នុងសង្គមប្រះចាក់អំពើអបាយមុខផ្សេងៗនោះទៅជាបុគ្គលិកដែលមានភាពថ្លៃថ្នូរពិតប្រាកដខ្ញុំសុំនិយាយថាសូម្បីតែភាពស្មោះត្រង់មួយក៏អាចធ្វើឲ្យបុគ្គលិកនឹងរស់នៅដោយភាពរុងរឿងគ្មានដែនកំណត់ដែរអញ្ចឹងសម្រាប់ខ្ញុំសូមបញ្ជាក់នៅ3ចំណុចនេះធ្វើម៉េចឲ្យបុគ្គលិកយើងក្លាយជាមនុស្សអស្ចារ្យបានចាសូមអរគុណបាទអរគុណច្រើនឥឡូវនេះយើងឆ្លងកាត់កងប៉ុនទី4ហើយឥឡូវយើងចូលមកកងប៉ុនចុងក្រោយបំផុតដោយសារថា
បេក្ខជនទាំងពីរជាអ្នកដែលមានបន្ទុកទទួលខុសត្រូវទៅលើរឿងទាំងពីរអម្បាញ់មិញទី1តាក់ទងទៅនឹងអ្នកដឹកនាំអស្ចារ្យគឺគ្មានគឺមានមហិច្ឆតាគ្មានដែនកំណត់ហើយនឹងទី2គឺតើធ្វើម៉េចដើម្បីឲ្យបុគ្គលិកម្នាក់ម្នាក់មានជីវិតថ្លៃថ្នូរនិងគ្មានដែនកំណត់ឥឡូវនេះអ្វីដែលសំខាន់សារពេលនេះយកជាខ្លឹមថាក្នុងរឿងទាំងពីរនេះអ្វីដែលអ្នកចង់និយាយជារួមសរុបមកវិញតែ5នាទីបានបានអញ្ចឹងសូមអញ្ជើញហើយចង់ខាងណាមុនអូខេអញ្ចឹងសូមអញ្ជើញខាងបេក្ខជនទី1សូមអញ្ជើញបាទសូមអរគុណជាសរុបរួមខ្ញុំមើលឃើញថាតួនាទីរបស់អ្នកដឹកនាំដ៏អស្ចារ្យគឺបង្កើតឲ្យមានអ្នកដឹកនាំបន្តវេនជប៉ុនក៏និយាយដែរហើយគេនិយាយពីក្រុមហ៊ុនអាយុវែង100ឆ្នាំជាង200 300ដល់1000ឆ្នាំជាងលោកគឹមអឿនគាត់លើកឡើងផ្ឹកមិញរឿងមួយទៀតក្នុងនាមយើងជាអ្នកដឹកនាំគឺជាបុគ្គលដែលមានសុបិនធំរស់ក្នុងអត្តន័យធំមានគោលដៅជាក់លាក់នេះហើយជាអនុភាពតាក់ទាញនិងស្រូបមនុស្សដែលមានទស្សនវិស័យស្តៀងស្តៀងគ្នានឹងមនុស្សម្ដុំហើយអ្នកដឹកនាំគឺជាមនុស្សដែលមានជំនាញក្នុងការប្រស្រ័យតេតងពន្យល់បង្ហាញឲ្យគេយល់ឲ្យគេជឿជាក់ឲ្យគេរស់នៅក្នុងសេចក្តីជំនឿនឹងអានឹងគឺនឹងឈានទៅដល់ចំណុចមួយទៀតថាពេលដែលយើងធ្វើអ្វីយើងធ្វើឲ្យអស់ពីចិត្តប្រកបដោយក្តីស្រឡាញ់ប្រកបដោយការទទួលខុសត្រូវខ្ពស់មានស្មារតីជាម្ចាស់ទៅលើការងារដែលខ្លួនធ្វើនេះជាអ្វីដែលអ្នកដឹកនាំដ៏អស្ចារ្យក្នុងស្ថាប័នទាំងឡាយគួរធ្វើចំពោះបុគ្គលិកសរុបក្នុងន័យមួយចំណុចនេះ Richard Branson គឺគាត់នៅក្នុងសភៅនេះដែរគាត់មានក្រុមហ៊ុនច្រើនគាត់ជោគជ័យរឿងដែលគាត់បានធ្វើគឺជារឿងអច្ឆរិយៈมันមានមនុស្ស2នាក់ធ្វើដូចគាត់ទេបងប្អូនចង់ដឹងលម្អិតមើលសភៅនេះអ្វីដែលខ្ញុំរៀនសូត្រនឹងជឿពីគាត់ធ្វើអ្វីដែលយើងនឹងមានមោទនភាពចំពោះអ្វីដែលយើងធ្វើនឹង idea នេះគឺអស្ចារ្យមែនទែនក្នុងន័យនេះបើយកមកអនុវត្តឲ្យសាមញ្ញបើកបោគឺបើកបោគោរពច្បាប់បើមានសំរាមដាក់ចូលក្នុងធុងឬក៏ដាក់ក្នុងកប៉ាល់សិនចូលបន្ទប់ទឹកចេញមកវិញចុចទឹកផងកុំថាឡើយរឿងធំធ្វើរឿងតូចតូចដែលយើងធ្វើជាសកម្មភាពជាទម្លាប់រាល់ថ្ងៃធ្វើឲ្យត្រូវនេះហើយគឺភាពអស្ចារ្យតម្លៃនៃភាពអស្ចារ្យគឺការទទួលខុសត្រូវហើយតម្លៃជាមនុស្សដែលយើងទទួលបានមិនមែនបានមកដោយ free ទេ freedom is not free តម្លៃនៃជីវិតដែលយើងទទួលបានថ្ងៃហ្នឹងកើតចេញពីផលនៃការខំរបស់យើងដោយយកចិត្តទុកដាក់ដោយក្តីស្រឡាញ់ដោយមានភាពជាម្ចាស់ច្រើនណាស់
មួយទៀតអ្វីដែលអស្ចារ្យចេកម៉ាគាត់និយាយថាបើគ្រាន់តែចង់ឲ្យរីកចម្រើនរុងរឿងរមើឱកាសតែបើចង់ឲ្យក្រុមហ៊ុនចង់ឲ្យខ្លួនយើងអស្ចារ្យមើលអ្វីដែលជាវិបត្តិមើលអ្វីដែលជាបញ្ហាសង្គមបញ្ហារបស់មនុស្សហើយយើងធ្វើខ្លួនយើងជាដំណោះស្រាយបង្កើតដំណោះស្រាយមកបង្កើតឧបករណ៍មកបង្កើត platform មកហើយយើងធ្វើអាហ្នឹងគ្មានមុខរបរណាដែលអស្ចារ្យជាងយើងជួយមនុស្សហើយរកបានកម្រៃខ្លះដោយសុចរិតគ្រាន់ចាំខ្លួនទេខ្ញុំបង្កើត LSI ក្នុងទស្សនៈបែបហ្នឹងវែងឆ្ងាយហើយខ្ញុំពិតជាអរគុណលោកគ្រូកឹមអឿនដែលគាត់អាចនិយាយថាជាអ្នកបន្តវេនដ៏អស្ចារ្យក្នុងបេះដូងរបស់ខ្ញុំហើយខ្ញុំនឹងមានមោទនភាពចំពោះការសម្រេចចិត្តរបស់ខ្ញុំហើយខ្ញុំនឹងមិនលូកដៃមិនទៅជំនួយបុគ្គលិកមិនមានការស្នើសុំពីគាត់សុំទះដៃរបស់សាធារណជនគាត់ហើយចំពោះបុគ្គលិកជួយឲ្យគាត់មានប្រាក់ខែជួយឲ្យគាត់មានចំណេះជំនាញបទពិសោធន៍ចំណងតាក់ទងកើនជួយឲ្យគាត់ឡើងតំណែងតាមសមត្ថភាពដោយយុត្តិធម៌ក្នុងនាមយើងជាអ្នកដឹកនាំជាពិសេសគឺជួយឲ្យគាត់មានបេះដូងគឺមានសុភមង្គលនៅក្នុងជីវិតនៅក្នុងក្រុមគ្រួសាររបស់គាត់រស់ក្នុងភាពរីករាយរស់ពីលើចិត្តរស់ពីលើលុយជាបេសកកម្មរបស់យើងជាអ្នកដឹកនាំជួយបុគ្គលិកសូមអរគុណនិងសូមអរគុណបាទអូខេអញ្ចឹងជានីតិរបស់ខាងបេក្ខជនទី2សូមអញ្ជើញសារចុងក្រោយ5នាទីពាក់ព័ន្ធនឹងសាច់រឿងទាំងពីរអូខេអញ្ជើញចាសូមគ្រប់លោកជំទាវរដ្ឋមន្ត្រីសូមគ្រប់គណៈកម្មការនិងអង្គវេទិកាទាំងមូលជាថ្មីម្ដងទៀតចាសម្រាប់ប្រធានបទដែលខ្ញុំចាប់ចំជាបេក្ខនារីខាងស្របតាក់ទងទៅនឹងអ្នកដឹកនាំអស្ចារ្យជាមនុស្សដែលមានមហិច្ឆតាខ្ពស់បំផុតនៅក្នុងនេះខ្ញុំពិតជាចង់ចែករំលែកសូមធ្វើការចែករំលែកនៅអ្វីដែលខ្ញុំបានបកស្រាយមកពីខាងដើមហើយខ្ញុំសរុបមកវិញយើងឃើញថាអ្នកដឹកនាំបើសិនជាយើងអត់មានមហិច្ឆតាខ្ពស់ទេយើងអត់អាចដើរទៅមុខបានទេយើងអត់អាចធ្វើឲ្យប្រទេសជាតិនិងស្ថាប័នរបស់យើងរីកចម្រើនបានទេនៅក្នុងនេះដោយសារពីខាងដើមខ្ញុំអត់បានលើកប៉ុន្តែខ្ញុំសូមបន្ថែមខ្ញុំឃើញខ្ញុំបានអានសៀវភៅហ្នឹងក៏សរសេរដោយរដ្ឋាលីតឌីងដែរតាក់ទងទៅនឹង Helen Keller Helen Keller ត្រូវបានគេផ្ដល់រហស្សនាមថាជាស្ត្រីនៃក្តីសង្ឃឹម Helen Keller គាត់កើតមកគឺគាត់មានកាយសម្បទាធម្មតាប៉ុន្តែនៅពេលដែលគាត់ដល់អាយុ19ខែគាត់ទទួលរងនូវជំងឺម្យ៉ាងធ្វើឲ្យគាត់ក្លាយជាមនុស្សថ្លង់ហើយពីការផ្នែកទៀតនិយាយអត់បានទៀតអត់បានទាំងអស់គឺពីការតែម្ដងប៉ុន្តែដោយសារតែគាត់មានមហិច្ឆតាគ្មានព្រំដែនគាត់បានធ្វើការផ្លាស់ប្ដូរខ្លួនឯងក្លាយជាមនុស្សដ៏អស្ចារ្យជាស្ត្រីបើយើងគិតទៅនៅសម័យហ្នឹងគឺអស្ចារ្យខ្លាំងណាស់ដែលឪពុកម្ដាយគាត់សឹងតែថាហេតុអីបានកូនគាត់ក្លាយទៅជាអញ្ចឹងមិនអាចហេតុអីបានជាកូនគាត់អភ័ព្វប៉ុន្តែឪពុកម្ដាយគាត់បានជ្រើសរើសគ្រូមកជួយគាត់ហើយ Helen Keller ខ្លួនឯងនោះបានធ្វើឲ្យខ្លួនឯងក្លាយជាស្ត្រីម្នាក់ដែលសំបីតែថ្នាក់ដឹកនាំធំធំរបស់ពិភពលោកក៏សូមជួបគាត់ដែរសំបីតែប្រធានាធិបតីរបស់អាមេរិក
គាត់បាននិយាយថាខ្ញុំនឹងធ្វើពលិកម្មគ្រប់យ៉ាងដើម្បីជួយដល់មនុស្សនៅក្នុងពិភពលោកនេះតើនៅទីនេះមានលោកជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមានឋានៈដឹកនាំដែលជាប្រធានមន្ទីរតាមខេត្តរបស់ស្ថាប័នកិច្ចការនារីហើយនិងបងប្អូនទាំងអស់យើងដែលសម័យឃើញសូម្បីតែស្ត្រីដែលពិការទាំងអស់ថ្លង់ផងពិការផ្នែកផងនិយាយអត់បានផងហេតុអីបានគាត់ហ៊ានមានមហិច្ឆតាអស់ចាំម៉េះសុខចិត្តធ្វើពលិកម្មគ្រប់យ៉ាងដើម្បីជួយដល់មនុស្សនៅក្នុងពិភពលោកនៅប្រទេសកម្ពុជាយើងនេះក៏មានអង្គការ Helen Keller ដែរដែលបានជួយនៅប្រទេសកម្ពុជាយើងយូរឆ្នាំមកហើយទៅលើផ្នែកកង្វះអាហារូបត្ថម្ភជួយដល់កុមារដែលមានបញ្ហាតាក់ទងទៅនឹងស្គមស្គាំងស្ត្រីមានផ្ទៃពោះស្ត្រីសម្រាលកូនរួចនិងសុខភាពជាច្រើនទៀតដែលគាត់បានបន្សល់នៅស្នាដៃគ្រាន់តែគាត់ប្រើប្រាស់មហិច្ឆតារបស់គាត់ដ៏អស្ចារ្យនេះក្នុងការដើររៃអង្គាសថវិកាពីអ្នកមានកំពូលនៅលើពិភពលោកយកមកជួយដល់មូលនិធិ Helen Keller ដែលគាត់បានបង្កើតឡើងតើវាអស្ចារ្យខ្លាំងអត់គឺពិតជាអស្ចារ្យណាស់សម្រាប់ស្ត្រីម្នាក់នេះអញ្ចឹងខ្ញុំចង់និយាយថាសរុបមកវិញអ្នកដឹកនាំបែបនេះគឺយើងមិនងាយរកបានទេទី2ខ្ញុំចង់និយាយទៅដល់តើយើងធ្វើម៉េចឲ្យបុគ្គលិករបស់យើងហ្នឹងមានជីវិតរុងរឿងនិងផ្លាច់តោគ្មានដែនកំណត់ហ្នឹងយើងជាអ្នកដឹកនាំតើតរុំផ្គុំគ្នាបើយើងនិយាយពីក្នុងគ្រួសារมันអាចមនុស្សម្នាក់លេចធ្លោតែឯងបានទេគឺត្រូវតែមានធៀបសំចូលគ្នាมันខុសពីរាងកាយរបស់យើងទេខ្ញុំមានសុខភាពល្អដោយសារខ្ញុំមានបេះដូងល្អថ្លើមកាពះប្រមាត់សម្ពាធឈាមអ្វីៗទាំងអស់នៅក្នុងខ្លួនខ្ញុំល្អទើបធ្វើឲ្យខ្ញុំមានរូបរាងកាយល្អមានសុខភាពល្អហើយខ្ញុំអាចឈរបានអាចចូលនៅក្នុងវេទិកានេះបានដោយគ្នាទៅនឹងស្ថាប័នរបស់យើងបុគ្គលិកមានជីវិតរុងរឿងមានជីវិតថ្លៃថ្នូររបៀបម៉េចបើសិនជាស្ថាប័នយើងអ្នកដឹកនាំនឹងអត់ល្អអត់ចេះរៀបចំរចនាសម្ព័ន្ធអត់ចេះធ្វើយ៉ាងម៉េចជួយលើកទឹកចិត្តលើកតម្លៃដល់បុគ្គលិកខ្ញុំដែលខ្ញុំនិយាយទាំងខាងដើមសូម្បីតែសុខភាពស្ថានភាពគ្រួសាររបស់បុគ្គលិកបើយើងអត់ដឹងផងតើយើងធ្វើឲ្យបុគ្គលិកយើងមានជីវិតថ្លៃថ្នូររបៀបម៉េចអញ្ចឹងអ្នកដឹកនាំទាំងអស់សូមគិតទៅដល់សុខុមាលភាពនិងជីវិតរស់នៅដោយភាពសុខដុមរបស់បុគ្គលិកជាមុនសិនកាលណាមនុស្សមានកត្តាទាំងមានអ្វីៗទាំងអស់នឹងហើយទើបគាត់មានកម្លាំងខំប្រឹងធ្វើការហើយគាត់ខំប្រឹងធ្វើឲ្យជីវិតរបស់គាត់រុងរឿងទៅបានបើមិនជាអត់មានវាទេគឺពិបាកមនុស្សយើងតែបាត់អស់នឹងហើយគឺគ្មានអីដែលត្រូវប្រឹងប្រែងតទៅទៀតទេយើងគ្មានកម្លាំងចិត្តណានឹងធ្វើទេអញ្ចឹងខ្ញុំសរុបមកវិញថាអ្នកដឹកនាំដែលមានមហិច្ឆតាខ្ពស់បំផុតគឺជាអ្នកដឹកនាំដែលជួយឲ្យបុគ្គលិកមានជីវិតថ្លៃថ្នូរនិងរុងរឿងគ្មានដែនកំណត់បានហើយយើងទាំងអស់គ្នាត្រូវធ្វើទៅជាអ្នកដឹកនាំល្អដើម្បីជួយដល់សង្គមជាតិរបស់យើងចាសសូមអរគុណបាទអរគុណច្រើនចប់កង់ប៉ុនហើយអញ្ជើញមកកណ្ដាលសូមមេត្តាចាប់ដៃគ្នានិងគោរពគ្នាដោយស្មោះអស់ពីចិត្តអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំសូមអ្នកទាំងពីរចាប់ដៃគ្នាឡើងហើយលើកឡើងលើដើម្បីបង្ហាញថាអូខេទោះបីយើងប្រកួតគ្នាក៏ដោយយើងបានចាប់ដៃគ្នាជាផុសតាងជាសាក្សីនៅមុខគណៈកម្មការនៅមុខលោកជំទាវរដ្ឋមន្ត្រីហើយថ្ងៃក្រោយឃើញតែមិនសហការគ្នាមិនស្រឡាញ់គ្នាអានឹងមកដល់អាក្រក់ហ៎អូខេចៅអបអរសាទរចំពោះគូទី2គូចុងក្រោយរបស់យើងពានរង្វាន់ជើងឯកកម្ពុជា
ប្រចាំឆ្នាំ2018គឺសូមអបអរសាទរលោកស្រីជ័យសុភាពចាក៏សូមចូលរួមអបអរសាទរផងដែរដែលលោកស្រីជ័យសុភាពគាត់អាចការពារខ្សែក្រវ៉ាត់គាត់បានដដែលចាហើយក៏សូមអបអរសាទរដល់លោកឃឹមសុខេងដែលលោកមិនទាន់ឈ្នះលោកនៅមានឱកាសប្រឹងប្រែងបន្តនៅឆ្នាំក្រោយទៀតដូច្នេះឈ្នះឬចាញ់យើងនឹងចូលមកប្រកួតនៅឆ្នាំក្រោយទៀត